តាជាសូមអរគុណតាយេបាស័កកបាសកាទីណាព្រមទាំងសូមទីណាបងអរចិត្តជាមួយយើងខ្ញុំនមស្ការមេគុណព្រះសម្មាសម្ពុទ្ធព្រះអង្គជាព្រះមនុស្សទេវតានៅក្នុងកន្លែងណាតាសោហានមោទេមីនាមោតសាគិគិវេតោអរហតោសម្មាសម្ពុទ្ធិសម្ពាមោសំណួរ
សំណួររបស់លោកវាឡាវខ្ញុំកណាអូទូចទូចតែនេះមិនបងណាសុំអនុមោទនីអ្នកមោតសសៈភគវៈតោអរហតោសមាសੰពុទ្ធិសសៈអ្នកមោតសសៈភគវៈតោអរហតោសមាសੰពុទ្ធិសសៈអ្នកមត្ថុរតនតយសៈវន្តេវេខ្ញុំអង្គចាស់សុំតែកំបងអញ្ជលីនមស្ការថ្វាយបង្គំអតិថិតៅចំពោះប្រជុំ3នៃព្រះត្រៃរតមានពុទ្ធរតនៈធម្មរតនៈនិងសង្ឃរតនៈដែលជារតនៈដល់ដងម្ដងប្រសើរថ្លៃថ្លាពងពោះដោយសេចក្តីគោរពនឹងដោយសេចក្តីជ្រះថ្លាសូមធ្វើកិច្ចនមស្ការចំពោះបកណាគុណចាស់គ្រប់ព្រះអង្គដែលមានព្រះវត្តមានគង់ក្នុងទីនេះដោយសេចក្តីជ្រះថ្លានិងដោយសេចក្តីរាប់អានគ្រប់ព្រះអង្គចម្រើនពរចំពោះលោកគ្រូធម្មបណ្ឌិតដោយសេចក្តីជ្រះថ្លានិងដោយសេចក្តីរាប់អានក្នុងពុទ្ធោចម្រើនពរដល់ញាតិញោមពុទ្ធបរិស័ទប្រុសស្រីគ្រប់គ្នាទាំងអស់ដែលបានអញ្ជើញមកពីទីជិតទីឆ្ងាយបានមកដើម្បីនឹងស្ដាប់នៅកិច្ចនៃការសន្ទនាពុទ្ធោនៅក្នុងថ្ងៃ15រោចខែវិសាខឆ្នាំរោងឆស័កពុទ្ធសករាជ2568ត្រូវនឹងថ្ងៃទី6ខែមិថុនាឆ្នាំ2024ជាប្រក្រតីសម្រាប់វត្តគរីវងសិង្សានភំបាក់ខាងលើតែងតែអញ្ជើញលោកគ្រូធម្មបណ្ឌិតមកសន្ទនាបទពួរពីមុនមិញមកខែពីដងពេលក្រោយមកក៏នៅមួយខែហ្នឹងតែម្ដងទេដោយបានការអនុគ្រោះពីញោមបាសិកាសិខៀមបាសិកាបតសីនាមណីព្រមនឹងកូនចៅប្រុសស្រីរបស់គាត់តែងតែអញ្ជើញលោកគ្រូមកគោលបំណងមាន2ចំណុចណាទី1គឺដើម្បីបានស្ដាប់នៅពធូបពធัวខ្លះពាក្យខ្លះចំណុចខ្លះយើងមិនដែលធ្លាប់ឮយើងមិនដែលធ្លាប់ស្ដាប់ជាងយើងបានស្ដាប់នៅពាក្យទាំងអស់នោះហើយមួយចំណែកទៀត
គឺកិច្ចនៃការសង្ឃទានទៅនៅបណ្ឌុសលជូនដល់លោកឪពុកឬក៏លោកអ្នកមានគុណមានញោមបាសកបកសិទ្ធជាដើមដែលបានធ្វើការកិច្ចយ៉ាងទៅនឹងគឺគោលបំណងរបស់ញោមទាំងពីរចំណុចនឹងហើយមួយទៀតក៏ដូចជាការអនុគ្រោះដូចជាការសង្គ្រោះដល់ព្រះវិខុសំដែលគង់នៅក្នុងទីនេះជាច្រើនព្រះអង្គចាំនេះ66អង្គហើយនឹងអនុគ្រោះដល់ពុទ្ធបរិស័ទនៅក្រុងស្រីសុផាន់នេះទាំងមូលទាំងដងមិនចង់ចេះតែម្នាក់ឯងថាចង់ឲ្យគេចេះដែរគិតឃើញចំណុចហ្នឹងអញ្ចឹងបានពិភាក្សាគ្នាជាមួយគណៈភិបហើយក៏ពិភាក្សាគ្នាជាមួយលោកគ្រូក៏និយាយឃើញថ្ងៃពេញបោវិទ្យថ្ងៃបន់ច្រើនពេកជាក៏សំបដូរថ្ងៃពីពេញបោហ្នឹងមក15រយវិញមួយថ្ងៃខែដាច់ហ្នឹងវិញព្រោះញ៉ឹងដឹងស្រាប់ហើយញាតិញោមរបស់អីក៏ដោយឲ្យតែខាងប្រើប្រាស់យូរវិញវាណាយណាប៉ុន្តែបើបានញឹកល្អទៅវិញណាជាពិសេសគឺពធូរហ្នឹងតែម្ដងដោយភាកច្រើនពុទ្ធបរិស័ទគាត់តែងតែនៅរងចាំតំដឹងខ្ញុំក៏ដែរថ្មភាពផ្សាយតាមវិទ្យុក្តីណាផ្សាយតាម Facebook និងផ្ទាល់ក្តីគាត់នៅរងចាំឲ្យតែដឹងមុនមួយថ្ងៃពួកគាត់តែងតែត្រៀមហើយថ្មភាពក៏តែងតែជូនដំណឹងមុនមួយថ្ងៃដែរទាំងការសរសេរសារបង្ហោះក៏ដូចជាការជូនដំណឹងពេលដែលចូលទៅផ្សាយក្នុងវិទ្យុហ្នឹងសម្រាប់ជូនជាដំណឹងថាបើមានឱកាសគឺពុទ្ធបរិស័ទហ្នឹងអញ្ជើញមកស្ដាប់ចុះអូព្រោះកិច្ចនៃការសន្ទនាពធัวនេះមិនមែនសម្រាប់តែខ្ញុំកណាធម្មភាពមិនមែនសម្រាប់ដែលប្រកាសណាគុណចាស់ព្រះអង្គក្នុងវត្តមិនសម្រាប់តែចារគណៈកម្មការឬក៏សម្រាប់បុគ្គលណាមួយទេគឺថាទូទៅណាទូទៅទាំងអស់ឲ្យតែមានអ្នកចង់ស្ដាប់ហ្នឹងគឺអាចអញ្ជើញមកបានហើយជាពិសេសដោយអាចជម្រាបចឹងថាពេលដែលមកហ្នឹងបើមានសំណួររឹតតែល្អទៅទៀតដើម្បីបានការសាកសួរកាន់តែច្រើនចំណេះដឹងហ្នឹងក៏វាកាន់តែកើនឡើងនឹងកិច្ចឬក៏បបខែដែលយើងបានអង្គុយមកអង្គុយស្ដាប់នៅពធัวក្នុងទីនេះចំណាយពេលវេលាត្រឹមតែ2ម៉ោងអូនឹង2ម៉ោង6ដល់ម៉ោង6ល្ងាច12ម៉ោងពីម៉ោង6ល្ងាចដល់ម៉ោង6ព្រឹកវិញ12ម៉ោងណា24ម៉ោងចឹងយើងដក2ម៉ោងហ្នឹងមកស្ដាប់ពធัว
នៅសល់22ម៉ោងទៀតអាចទៅរកស៊ីបានញោមណាអូហ្នឹងហើយ22ម៉ោងហ្នឹងប៉ុន្តែអាត្មាមិនបានលើកអីវែងឆ្ងាយទេគ្រាន់តែចង់ឲ្យលោកគ្រូនេះជួយគោះជួយគោះហ្នឹងមិនមែនគោះកាប់គល់ឬទេណាបងជួយគោះសេចក្តីនៅក្នុងពធូអាត្មាសំដែងពធូតាមរោងបន់ក៏ច្រើនដែរហើយសំដែងនៅវត្តហ្នឹងក៏ច្រើនប៉ុន្តែបើនៅតែមានអាចចងល់ហ្នឹងណាព្រោះចងល់ត្រង់ថាសត្វលោកពេលណាដែលលើពធោរត់អស់ព្រោះសត្វលោកញាតិញោមញាតិញោមចាំតាមមើលតាមរោងប៉ុនបើតដល់ម៉ោងសំដែងធួដឹងទៅអស់លេងរត់តិចណាស់ដែលនៅស្ដាប់ហូគឺមិនដឹងតែមូលហេតុអីពូកន្លែងណាក៏ដូចកន្លែងណាដែរថាបន់តាមភូមិថាបន់នៅវត្តឲ្យទៅលឺថាដល់ម៉ោងទេសនាចាប់ផ្ដើមទៅហ្នឹងហើយក្រោតទៅព្រៃអាហ្នឹងថ្មវាមិនដឹងថាមកពីហេតុអីហ្នឹងទៅអាចចំណុចទាំងអស់នេះវាមានអ្វីជាហេតុអ្វីជាបច្ច័យហ្នឹងហើយហើយវាមានអ្វីជារឹសអញ្ចឹងគ្រូកន្លែងហ្នឹងបើរោគកន្លែងហ្នឹងឃើញប្រហែលជាអ្នកទាំងអស់ឬក៏បរិស័ទឬក៏សត្វលោកដែលមិនសើចូលចិត្តស្ដាប់ធម៌ព្រោះជាអាចគ្មានលឹកបានខ្លាំងហ្នឹងហ្នឹងព្រោះវាទូទៅញាតិញោមណាព្រោះវាទូទៅណាវាខុសអំពីរឿងអតីតផ្សេងៗខុសនេះដោយរឿងអតីតផ្សេងៗក្រៅអំពីធួអានឹងអាចជុំបានច្រើនអង្គុយបានយូរហើយនៅបានយូរណាឧបទាហរណ៍ចេះញោមឧបទាហរណ៍ថានៅវត្តភ្នំបាក់ខាងលើនេះមានបាសមួយវងអញ្ចឹងណាហើយមានធួមួយវងអញ្ចឹង 20% នៅស្ដាប់ធัว 80% ទៅវងបាក់កន្លែងហ្នឹងគ្រូអាត្មាចង់គោះរកអាប្រភពកន្លែងហ្នឹងវាមកពីអីពេលខ្លះគាត់ទៅលឺសម្លេងធប់ព្រៃទៅអស់លេងព្រោះអត់គេថាអត់ហ៊ាននៅខ្លាចអញ្ចឹងអាត្មាចង់ឲ្យលោកគ្រូជួយញែកសេចក្តីកន្លែងហ្នឹងបន្តិចដូចជាអាត្មាបានយល់ផងដូចជាគុណចាស់
ព្រះអង្គដែលគង់នៅទីនេះបានយល់ផងពុទ្ធបរិស័ទដែលកំពុងស្ដាប់នៅទីនេះបានយល់ផងពុទ្ធបរិស័ទដែលស្ដាប់តាមការឡាយនេះបានយល់ផងនិងពុទ្ធបរិស័ទដែលស្ដាប់ឬសំឡេងឃោសនាសព្ទពេលនេះឲ្យបានស្ដាប់ផងញាតិញោមមិនឆ្ងល់ដូចថ្មទេហ្នឹងហើយឆ្ងល់ឆ្ងល់កន្លែងហ្នឹងអត់ហ្នឹងហើយហ្នឹងអញ្ចឹងសុំអញ្ជើញលោកគ្រូដើម្បីបានរង្គៀសសេចក្តីអាត្មាអាត្មាចង់ដឹងមេគ្រូកន្លែងហ្នឹងណាចង់រមមេហ៎ពូហ្នឹងហើយរមមេឲ្យឃើញព្រោះពេលណាដែលរមមេឃើញហើយស្រួលដាក់ឆ្នាំពុលហ៎ស្រួលដាក់ឆ្នាំពុលមេហ្នឹងស្រួលជីកោះស្រួលកាត់ផ្ដាច់ពូណាអញ្ចឹងសូមអញ្ជើញលោកគ្រូដើម្បីបានរង្គៀសសេចក្តីនៅក្នុងឱកាសនេះសូមអនុមោទនាទោសទោសទោសខ្ញុំប្រកាសរណាសូមអ្នកមសកាចំពោះព្រះដ៏មានព្រះភីដែលព្រះអង្គជាព្រះអរហន្តព្រះសម្មាសម្ពុទ្ធព្រមទាំងព្រះធម៌និងព្រះអរិយសង្ឃដោយគោរពសម្មាដោយជីវិតសពសពកាហើយនឹងសូមក្រាបថ្វាយបង្គំចំពោះព្រះគុណម្ចាស់គ្រប់គ្រប់ព្រះអង្គទាំងគ្រប់ឋានានុក្រមទាំងអស់ក្នុងខែបន្ទាយមានជ័យយើងនេះដែលមានព្រះអង្គគ្រូព្រះមេគុណខែដែលព្រះអង្គជាអធិបតីសង្ឃជាសង្ឃនិយុជាដើមហើយនឹងសូមក្រាបថ្វាយបង្គំចំពោះលោកម្ចាស់គ្រប់គ្រងព្រះអង្គដែលមានប្រកដីគុំនៅក្នុងវត្តភ្នំបាត់លើនេះក្រៅអធិបតីភាពរបស់ព្រះអង្គគ្រូព្រះចៅអធិការវត្តរតនបកាសកោដែលព្រះអង្គជាសមុគនសមុនុគនសមុអនុគនគណាស្រុកស្រីសផលក្រុងស្រីសផលនឹងក្រុងព្រឹក្សានៃសង្ឃប្រចាំវត្តភ្នំបាក់លើនេះទាំងអស់ដោយសេចក្តីគោរពដែលដោយសេចក្តី
កោក្រែងហើយនឹងសូមគោរពចំពោះគណៈកម្មការលោកអាចារ្យលោកគ្រូអ្នកគ្រូលោកតាលោកយាយលោកមេនិងអ្នកមេបងប្អូនប្រុសស្រីពុទ្ធបរិស័ទចិត្តឆ្ងាយទាំងអស់ក្នុងថ្ងៃខែដៃខែពិសាខនេះដែលជាថ្ងៃលោកម្ចាស់ទានប្រធានដើមបុណ្យគឺមាសិកាហើយនឹងឧបាសិកាសុនាមនីតែងតែប្រគេននៅចង្ហាន់ដល់ព្រះភិក្ខុសង្ឃប្រលុកជាតេខេណានុបត្តិទានផងហើយនឹងការដឹងគុណចំពោះព្រះសម្មាសម្ពុទ្ធក្នុងការជួយចិញ្ចឹមនៅកូនរបស់ព្រះអង្គដែលទ្រង់សពុតកាសាវៈដូចជានៅក្នុងភ្នំបាក់លើជាដើមនេះដោយសេចក្តីជ្រះថ្លាដែលយ៉ាងក្រៃលែងនៅក្នុងបញ្ហាកម្មរបស់ព្រះគ្រូដែលបានលើកមកអំពីប្រភេទនៃបុគ្គលដែលបានស្ដាប់នៅធម៌ហើយនឹងការមិនស្ដាប់នៅធម៌ខណៈដែលព្រះអង្គទ្រង់សម្ដែងក្តីឬក៏សាវករបស់ព្រះអង្គទ្រង់សម្ដែងក្តីមានសភាពយ៉ាងនេះណាតើដោយហេតុប្រការអ្វីខ្លះចំណុចទី1ដែលសំខាន់ជាងគេបង្អស់នៅក្នុងការស្ដាប់និងការមិនស្ដាប់នេះនោះចំណុចទី1គឺទាក់ទងជាមួយនឹងពុទ្ធបរិស័ទការដែលអន្តរក្នុងវត្តសង្សារមិនមានទីបំផុតខាងដើមនឹងមិនមានទីបំផុតទៅខាងចុងមិនដឹងដល់ត្រឹមណានោះអាស្រ័យទៅដោយអវិជ្ជាជាទំនុកជាគ្រឿងរណាំង
ហើយនឹងដោយសារតណ្ហាជាគ្រឿងរូបរិទ្ធក្នុងសន្តានចិត្តរបស់សត្វលោកទាំងឡាយអវិជ្ជានេះវាដូចជាកំផែងព័ទ្ធសត្វលោកមិនអោយរើមិនអោយរត់ចេញអំពីមហាកំពែងមហាកំផែងគឺអវិជ្ជានេះបានទេដល់តែចេញមិនបានដោយអវិជ្ជានឹងហើយមានតណ្ហាមួយទៀតជាគ្រឿងរូបរិទ្ធពេលទៅរូបរិទ្ធនៅក្នុងទីនេះគឺមានតណ្ហាហ្នឹងជាអ្នកលបួងលួងលោមមិនអោយសត្វលោកនឹងឯងមានគំនិតដើម្បីរត់ចេញអំពីសេចក្តីទុក្ខនេះបានឡើយដោយសារហេតុនៃអំណាចរបស់អវិជ្ជានិងតណ្ហានេះឯងបានជាសត្វលោកនោលើសូសំលេងតធដល់ណាម្នាហ្នឹងគឺអវិជ្ជាវាបិទវាបិទមិនអោយមិនអោយយើងនឹងឯងចុះសុខនៅក្នុងព្រះធម៌របស់ព្រះអង្គដែរអាហ្នឹងចំណុចទី1នៅគុតិហោដូចជាព្រះអង្គទ្រង់សម្ដែងហោថាមនីភិក្ខុទាំងឡាយហើយកាលអ្នកទាំងឡាយមានសភាពដូចជាសត្វមាន់នឹងអង្គទ្រង់សម្ដែងមានសភាពដូចជាសត្វមាន់ឈាមដែលហូរស្រក់អាស្រ័យតែគេអាកកកាត់កកអ្នកអស់កាលដែលយូរអង្វែងមកហើយនោះឈាមដែលស្រក់ក្នុងសភាពយើងជាសត្វមនណាព្រះអង្គទ្រង់សម្ដែងថាច្រើនក្រៃលែងជាងទឹកមហាសមុទ្រទាំង4ទៀតសេចក្តីមានប្រមាណប្រពន្ធណានឹងព្រះអង្គយួរតែឈាមដែលយើងចាប់កំណើតមានសភាពដូចជាសត្វមាន់ណែអារឿងគោក៏បីអីអីហ្នឹងអត់និយាយទេនឹងគ្រាន់តែកំណើតជាសត្វមាន់នៃអត្តភាពរបស់យើងដែលកន្លងមកហើយ
ឈាមដែលគេកាត់កស្រកម្ដងម្ដងហ្នឹងអស់កាលដែលយូរអង្វែងហ្នឹងច្រើនជាងទឹកមហាសមុទ្រទាំង4ទៀតហើយមហាសមុទ្រទាំង4ហ្នឹងគឺសមុទ្រអីគឺសមុទ្រព័ទ្ធជុំវិញភ្នំព្រះសុមេរុភ្នំព្រះសុមេរមហាសមុទ្រហ្នឹងឯងហើយយើងមើលតើកន្លងមកយើងមានសេចក្តីទុកប្រកាន់ណាបើក្រន់តែឈាមដែលគេអាកកម្ដងម្ដងកន្លងមកហើយវាច្រើនជាងទឹកមហាសមុទ្រទៀតឬទាំងអស់នេះអាស្រ័យឲ្យដោយសារអេដោយសារអវិជ្ជាជាគ្រឿងរនាំងហើយនឹងតណ្ហាជាគ្រឿងរូបរិទ្ធនឹងចំណុចទី1ទៅចាហើយនឹងចំណុចទី2ចំណុចទី2ជួងកាលយើងបានដឹងថាព្រះសម្មាសម្ពុទ្ធត្រាស់ដឹងនៅក្នុងលោកហើយព្រះសម្មាសម្ពុទ្ធត្រាស់ដឹងនៅក្នុងលោកហើយតើការកើតឡើងការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធណាមានប្រយោជន៍អ្វីខ្លះចំពោះព្រះសម្មាសម្ពុទ្ធដែលមកដល់យើងដែលយើងបានជួបតើបានប្រយោជន៍អ្វីខ្លះជួនកាលយើងអត់ដឹងគុណរបស់ព្រះអង្គឲ្យបានច្បាស់ល្អណាលោកចាស់ចឹងឧទាហរណ៍គុណរបស់ព្រះអង្គដូចជាព្រះបញ្ញាគុណព្រះវិសុទ្ធិគុណព្រះមហាករុណាគុណយើងអត់ដឹងហាក់ដូចជាការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធណាវារបៀបតែធម្មតាធម្មតាធម្មតាចា៎នឹងយើងបានឃើញនៅក្នុងគុណរបស់ព្រះសម្មាសម្ពុទ្ធទេហើយនៅក្នុងគុណទាំង3ហ្នឹងសរុបសេចក្តីមកមានសម្បទារហូតដល់3ហេតុសម្បទាផលសម្បទានិងសត្វតោបការសម្បទាហេតុសម្បទាហ្នឹងគឺថាយើងដឹងទៅព្រះសម្មាសម្ពុទ្ធទ្រង់នឹងត្រាស់ដឹងមួយអង្គមួយអង្គតើព្រះអង្គសន្សំបារមីញាណមួយថ្ងៃមួយខែមួយឆ្នាំឬក៏10ឆ្នាំ100ឆ្នាំបានទេថាអត់ទេ4អសង្ខ័យ100,000មហាកម្ម
ទន្ទ្រមទាំងបានព្រះសម្មាសម្ពុទ្ធមួយអង្គនឹងសន្សំបារមីយើងវាអត់យើងអត់យល់ចំពោះការកសាងរបស់ព្រះអង្គដែលជាព្រះសម្មាសម្ពុទ្ធឡើយឃើញទេហើយព្រះអង្គបានជាព្រះសម្មាសម្ពុទ្ធហើយតើព្រះអង្គទ្រង់មានប្រយោជន៍អ្វីដល់សត្វលោកថាព្រះអង្គមានប្រយោជន៍ក្រៃលែងណាស់ណាដល់ពពួកមនុស្សដល់ពពួកទេវតាសត្វទាំងឡាយមានប្រយោជន៍ក្រៃលែងណាស់ដើម្បីឲ្យសត្វលោកបាននៅប្រយោជន៍ផងបាននៅសេចក្តីសុខផងព្រោះការដែលបានត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធអញ្ចឹងព្រះអង្គបរិបូរទៅដោយសម្បទាមួយទៀតដែលហៅថាផលសម្បទាផលសម្បទានឹងឯងគឺជាសម្បទាដោយអំណាចព្រះអង្គផ្ទាល់តែម្ដងក្នុងការលះបង់រំលត់នៅកិលេសមិនឲ្យមានសេះសល់អស់នៅអាសវៈរហូតដល់ព្រះអង្គទ្រង់ត្រាស់ដឹងនៅក្នុងលោកតែព្រះអង្គមិនប្រឡាក់ធូលីដែលមាននៅក្នុងលោកនេះឡើយដូចជាព្រះអង្គទ្រង់សម្ដែងថាដូចជាផ្កាឈូកចម្រើននៅក្នុងទឹកលូតលាស់ក្នុងទឹករហូតដល់ចេញផុតអំពីទឹកតែមិនប្រឡាក់មិនជាប់ទៅដល់ទឹកឡើយឃើញទេផ្កាឈូកផុសចេញអំពីទឹកហើយមានប្រឡាក់ទឹកដែរអរទេឃើញព្រះអង្គក៏ដូចនោះដែរត្រាស់ដឹងនៅក្នុងលោកតែគ្រឿងសៅមកដល់លាមកដែលមាននៅក្នុងលោកមិនអាចប្រឡាក់ដល់ព្រះអង្គឡើយអានឹងដឹកគុណរបស់ព្រះអង្គហើយព្រះអង្គមានញាណវិញនេះសតគុណហ่ะញាណរបស់ព្រះអង្គជាសពយុទ្ធញាណជាទេសៈពលញាណអនាវរណញាណគឺព្រះអង្គទ្រង់សម្ដែងនៅពធប្រាក់យើងសិតតែសម្ដែងដោយព្រះញាណរបស់ព្រះអង្គមិនសម្ដែងដោយសារការនឹកគិតដូចជាតែងសេចក្តីសោតមិនសោតអីទេគឺព្រះអង្គទ្រង់សម្ដែងដោយព្រះញាណតើបុគ្គលដែលបានស្ដាប់នៅធម៌របស់ព្រះអង្គណាតើមានអន្តរីចាស់ខ្លាឬក៏មិនតន់ចាស់ខ្លាព្រះអង្គទ្រង់ពិចារណារហូតណាស់រហូតដល់មានសម្បទាមួយទីគេហៅថាសត្តោបការសម្បទា
មានឧបការៈដល់សត្វលោកទាំងឡាយមានឧបការៈហ្នឹងយ៉ាងម៉េចនៅក្នុងការដែលព្រះអង្គមានឧបការៈដល់សត្វលោកនេះគឺព្រះអង្គទ្រង់ជ្រាបថាតើអ្នកដែលមកស្ដាប់ធម៌ហ្នឹងមានអាសរិយៈសម្បទាយ៉ាងម៉េចមានអធិស្ឋានយ៉ាងម៉េចហ្នឹងហើយមកស្ដាប់ព្រះអង្គហ្នឹងមានអធិស្ឋានយ៉ាងម៉េចអ្នកខ្លះមកស្ដាប់នៅព្រះធម៌មានអធិស្ឋានដើម្បីទៅកើតនៅក្នុងសុគតិអ្នកខ្លះស្ដាប់ព្រះធម៌ទៅមានអធិស្ឋានក្រន្តែជឿព្រះអង្គបន្តិចបន្តួចអីទៅបណ្ដាណែអ្នកខ្លះទៀតមានអធិស្ឋានឃើញភ័យនៅក្នុងវត្តវត្តដែរព្រះអង្គដឹងអធិស្ឋានរបស់អ្នកស្ដាប់ហើយនឹងព្រះអង្គទ្រង់មានឧបការៈដល់សត្វលោកដោយបាយោគសម្បត្តិគឺថាអ្នកនឹងឯងមានសេចក្តីព្យាយាមយ៉ាងម៉េចអ្នកខ្លះព្យាយាមធ្វើតែអំពើអកុសលអ្នកខ្លះព្យាយាមធ្វើអំពើជាកុសលតែចំពោះសត្វលោកមានសេចក្តីព្យាយាមអកុសលក៏ដោយកុសលក៏ដោយតែប្រតិយរបស់ព្រះអង្គរងចាំតែអ្នកនឹងឯងមានសេចក្តីចាស់ខ្លាណាស់ព្រោះណាដូចជាទេវតាអីជួបជាមួយទៅព្រះអង្គធ្វើអំពើពីវិរិយជាមួយនឹងព្រះអង្គតែព្រះអង្គមិនមានចិត្តដើម្បីនឹងទៅចងពីជាមួយនឹងទេវតាទេព្រះអង្គមានសេចក្តីអណិតរាហុលយ៉ាងណាព្រះអង្គអណិតទេវតាហ្នឹងយ៉ាងណាទីនេះនឹងហើយនៅមួយយ៉ាងទៀតព្រះអង្គទ្រង់សម្ដែងនៅព្រះធម៌ដោយមិនគិតដល់រឿងការបាននៅលៀបសការៈសេចក្តីសរសើរទេព្រះអង្គសម្ដែងនៅព្រះធម៌ដើម្បីនឹងឲ្យសត្វលោកមានបញ្ញាមានចំណេះចេះដឹងដើម្បីមកកម្ចាត់បង្នៅអវិជ្ជាអវិជ្ជានឹងជាគុណរបស់ព្រះអង្គនឹងយើងវាអត់ដឹងអាកន្លែងនេះអត់យល់កន្លែងដែរហើយនឹងមួយយ៉ាងទៀតចំណុចទី3នឹងមួយយ៉ាងទៀតវាតេតិនជាមួយនឹងយើងតេតិនជាមួយនឹងយើងតេតិនជាមួយនឹងយើងនឹងយ៉ាងម៉េចព្រះអង្គទ្រង់ត្រាស់ដឹងនៅក្នុងលោកតែសត្វលោកកើតជានរកព្រះអង្គត្រាស់ដឹងនៅក្នុងលោកយើងជាសតេឆានយើងជាប្រែតមកកើតជាមនុស្សហើយកើតនៅក្នុងមនុស្សដែលអត់ដឹងខុសអត់ដឹងត្រូវឃើញទេ
ហើយព្រះអង្គទ្រង់ត្រាស់ដឹងនៅក្នុងលោកយើងកើតជាមនុស្សហើយកើតហើយនៅក្នុងកកលខ្វងខ្ពស់នៅក្នុងមជ្ឈិមប្រទេសហើយក៏ប៉ុន្តែយើងនឹងវាមិច្ឆាទិដ្ឋិឃើញទេព្រះអង្គយើងយល់តែពីរឿងខាងផ្នែកខាងខុសខាងសមាទិដ្ឋិអត់ណឹងនឹងចឹងហើយព្រះអង្គត្រាស់ដឹងនៅក្នុងលោកព្រះអង្គទ្រង់សម្ដែងនៅព្រះធម៌ដើម្បីរំលត់បងនៅកិលេសតែចំពោះរឿងយើងវិញយើងអត់មានសទ្ធាជ្រះថ្លាជាមួយនឹងព្រះអង្គនេះឯងដែលជារឿងរបស់យើងដែលយើងមកជួបព្រះសម្មាសម្ពុទ្ធធ្វើឲ្យយើងនឹងឯងអត់ទទួលនៅធម៌របស់ព្រះអង្គអញ្ចឹងសរុបសេចក្តីមកទាំង3ចំណុចហ្នឹងព្រះអង្គដែលអ្នកស្ដាប់ឬសទ្ធាទធសំដែងវធទៅក្រោកក្រែអស់អស់ហ្នឹងគឺសរុបសេចក្តីមកហ្នឹងគឺដោយសារអ្នកដែលមកជួបនឹងព្រះអង្គស្ដាប់ធម៌របស់ព្រះអង្គមកស្ដាប់មែនក៏ប៉ុន្តែការស្ដែងគប់ជាមួយនឹងព្រះអង្គវាមិនសុខព្រោះអញ្ចឹងការស្ដែងគប់សัพពរិស័ទសោបសង្សេវៈការស្ដែងគប់ជាមួយនឹងសុខបរោះជាមួយនឹងព្រះសម្មាសម្ពុទ្ធហ្នឹងវាអត់សុខតែម្ដងវាមិនខុសនឹងកូនវាអត់ស្ដាប់ពាក្យពៀនបដៅម៉ែអើវិញនឹងហើយដល់តែអត់ស្អែកគប់សុខជាមួយនឹងព្រះអង្គអញ្ចឹងមានការយកចិត្តទុកដាក់ស្ដាប់ធម៌ដែរមកពីការជឿសុខចំពោះព្រះអង្គហ្នឹងវាអត់មានអញ្ចឹងការស្ដាប់ព្រះធម៌ខ្សោយកណាខ្សោយហើយធ្វើម៉េចនឹងអង្គុយបានយូរកូនចាស់ណែហើយកណាស្ដាប់ព្រះធម៌របស់ព្រះអង្គខ្សោយហើយស្ដាប់តែបន្តិចស្ដាប់នោះបន្តិចចុះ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 ទៅមានចាប់សេចក្តីអីបានដល់ចាប់សេចក្តីអត់បានទៅថាធរនឹងវាជ្រើមកពីធរនឹងវាជ្រើអញ្ចឹងទៅក៏លះហើយលះហើយក្នុងការស្ដាប់ដល់តែស្ដាប់អត់មានការយល់អីត្រឹមត្រូវទេអញ្ចឹងមានយោនិសោតែអត់មានការទូទុកលំចិត្តទៅលោកចាស់អត់មានអត់មានយោនិសោមនសិការៈការធ្វើទុកក្នុងចិត្តប្រព្រឹត្តទៅដើម្បីនឹងលះបង់នៅកិលេសគឺអត់លះបង់នៅអកុសលធម៌គឺអត់ហើយបើយោនិសោមនសិការៈអត់មានទេចាំនិយាយរឿងថ្វីទៅដល់រហូតដល់ការប្រតិបត្តិអត់មានអត់ទាំងអស់នឹងមកពីហេតុដោយប្រកាសយ៉ាងនឹងឯងបានជាអ្នកស្ដាប់ពធនឹងគឺ
មានសភាពផ្សេងគ្នាអញ្ចឹងឯងបានជាមានរឿងមួយព្រះដ៏មានពភាកទ្រង់សំដែងនៅពធព្រះអង្គទើសភ្លឺព្រះអង្គសំដែងរហូតដល់ភ្លឺក៏ប៉ុន្តែអ្នកខ្លះស្ដាប់ទៅលក់នៅនឹងបណ្ដោយស្ដាប់ទៅលក់ហើយអ្នកខ្លះស្ដាប់បដានឹងឯងដៃណាដៃណាចកដៃស្ដាប់បដាចកដៃបដាយើង the week អានឹងក៏មានអ្នកខ្លះស្ដាប់ធម៌បណ្ដាហ្នឹងហ្នឹងមានដើមពេលឯនៅគៀហ្នឹងបោតលឹកពេលណែដល់តែព្រះអង្គសម្ដែងរួចហើយព្រះអង្គក្រាបថ្វាយបង្គំទូលសួរព្រះដ៏មានព្រះភាពបបិទ្ធព្រះអង្គឲ្យចម្លើនណែពធរបស់ព្រះអង្គទ្រង់សម្ដែងដូចជាធាទឹកដ៏ធំដែលធ្លាក់អំពីអាកាសវេហាមកអញ្ចឹងក៏ប៉ុន្តែអ្នកដែលស្ដាប់ហ្នឹងអ្នកខ្លះស្ដាប់ទៅងោអ្នកខ្លះស្ដាប់ទៅលក់អ្នកខ្លះស្ដាប់ទៅនឹងឆ្កឹះដីអីអញ្ចឹងទៅណាបានព្រះអង្គទ្រង់សម្ដែងមនីណនណៃហេតុនេះវាតែងតែមានអញ្ចឹងអ្នកដែលស្ដាប់ធហើយស្ដាប់ទៅបិទភ្នែកទៅងក់លក់នឹងមកអំពីអ្នកនឹងឯងធ្លាប់កើតជាពស់មុននឹងកំណើតមុនហ្នឹងជាពស់500ជាតិពោះហើយពោះទៀតពោះហើយពោះទៀតហើយធម្មតាពោះទៅនៅកន្លែងណាហើយយ៉ាងម៉េចឆ្វេងវេលទៅសូកក៏បានចូលសង្ងំនៅនឹងឯងគ្នានេះធ្លាប់កើតជាពោះហ្នឹង500ជាតិឥឡូវហ្នឹងអាលក់ហ្នឹងវាមិនតន់អស់បានជាស្ដាប់ធម៌ហ្នឹងវាលក់អូមួយទៀតអើចុះបបិទ្ធព្រះអង្គណាជំនះដែលស្ដាប់នៅកថាក្នុងតែអង្គុយទៅឆ្កឹះដីឆ្ងោកទៅឆ្កឹះដីនេះឆ្កឹះដីដល់ដៃអលវើកហ្នឹងនេះបានស្ដាប់ធ្រោះហើយរវល់ទៅឆ្កឹះដីបានព្រះអង្គទ្រង់សម្ដែងមកថាអ្នកនឹងធ្លាប់កើតជាចម្លែង500ជាតិរុលទៅនៅក្នុងដីហ្នឹងឯងអញ្ចឹងទៅដល់មកកើតជាមនុស្សអញ្ចឹងទៅអារុលនៅក្នុងដីហ្នឹងវាមិនតន់អស់វានៅស្ដាប់ពធហ្នឹងឆ្កើតែដីហ្នឹងឯងណាអីចុះមកប្រភេទទៀតអង្គុយតបោតលឹកឈើនោះយ៉ាងម៉េចដែរបងនឹងព្រះអង្គសម្ដែងថាធ្លាប់កើតជាស្វា500ជាតិស្វាដៃវាមាននៅស្រួលវាមាននៅនឹងណានៅកន្លែងណាអេះចេះអេះចុះអេះចេះអេះចុះអេះណាស់500ជាតិបតោះបតបហ្នឹង
ផុតពីស្មាមកបានមកកើតជាមនុស្សស្ដាប់នៅធម៌ពីរវល់តែរឿងបោតនេះបោតនោះឥឡូវ work អត់មានស្ដាប់នៅធម៌បានទេហើយចូលបុគ្គលខ្លះស្ដាប់នៅធម៌ទៅភ្នែកដឹងតែងើយមើលស្ដាប់បណ្ដាភ្នែកបាញ់ទៅលើនៅបណ្ដាអានឹងស្អីទៅនឹងកាលវិមុនធ្លាប់មើលទីទោះតារាសាស្ត្រអីហ្នឹងខែនេះភ្លៀងតិចខែនេះភ្លៀងច្រើនអីអីណាគឺថាទន្លាប់នឹងសិតតែ5 500ជាបន្តបន្តណែចឹងបានជាព្រះអង្គទ្រង់សំដែងមកក៏យើងទាំងអស់គ្នាអត់មាននេះទេមែនទេអត់មាននេះមែនយើងស្ដាប់នៅពធនឹងធឹងល្អណាស់មិនងោកមិនងក់មិនអីទៅណាទេបានព្រះអង្គទ្រង់សំដែងការស្ដាប់នៅពធនេះគឺស្ដាប់ដើម្បីឲ្យបានចូលទៅចិត្តនឹងព្រះអង្គព្រះអង្គទ្រង់សំដែងអាស្រ័យទៅដោយកម្លាំងនៃសទ្ធាតែយើងស្ដាប់នៅព្រះធម៌ដោយសទ្ធាដែរអត់ជឿតែព្រះអង្គជាព្រះសម្មាសម្ពុទ្ធត្រាស់ដឹងនៅក្នុងលោកដឹកនាំសត្វលោកឲ្យរួចផុតអំពីសេចក្តីទុក្ខដែរឬអត់នឹងណាមានសទ្ធាដែរមានសទ្ធាហើយប៉ុណ្ណឹងក៏អត់ទាន់គ្រប់គ្រាន់ដែរតើណាមានសទ្ធាហើយចូលទៅចិត្តដែរអត់វត្តបានត្រឹមមកឃើញក៏តែអត់ចូលហ្នឹងណាអត់ចូលមកទេអញ្ចឹងបងប្អូនសូមអញថាកាលណាមានសទ្ធាហើយត្រូវចូលមកអង្គុយចិត្តអង្គុយចិត្តនឹងព្រះអង្គហើយតើដាក់ចុះនៅទៅជាស្ដាប់ដែរអត់ដូចយើងកំពុងឡើយស្ដាប់ហ្នឹងតើមានដាក់ចុះនៅសត្វតើដើម្បីស្ដាប់ដែរអត់បើអត់ស្ដាប់ទេអត់ដឹងហើយបើសិនជាដាក់ទៅជាស្ដាប់នៅព្រះធម៌ហើយមានចងចាំដែរអត់ព្រះអង្គទ្រង់សំដែងថាយ៉ាងម៉េចមានចងចាំដែរអត់ចងចាំហើយតើពិចារណានៅធម៌ដែលចងចាំនឹងដែរអត់បានពិចារណាហើយមានការយល់ច្បាស់នៅក្នុងចិត្តក្នុងធម៌របស់ព្រះអង្គដែលព្រះអង្គទ្រង់ប្រកាសនៅព្រហ្មចរិយាធម៌ដែលព្រមទៅដោយអត្តនិងអនុភិញ្ញជាអ្នកដែលអត់ហោហែរហូតដល់អាចលះបង់នៅអាសវៈបានតែបើអត់មានសទ្ធាទេនឹងគឺអ្វីអ្វីក៏អត់ដែរណាលោកគ្រូយើងចាស់ណាហើយសត្វលោកតែមានប្រភេទយ៉ាងនឹងឯងលោកចាស់ហើយពីព្រោះអីពីព្រោះសិទ្ធិការសន្សំមកវាផ្សេងផ្សេងគ្នាណាបងកាលណាឲ្យដូចគ្នាឬដូចទេតែយ៉ាងណាយ៉ាងណាប្រតិយរបស់ព្រះសម្មាសម្ពុទ្ធគឺនៅតែរងចាំសេចក្តី
ចាស់ខ្លារបស់ពុទ្ធបរិស័ទដែលបានស្ដាប់ឲ្យបានស្ដាប់នឹងតាចាំទៅឥន្ទ្រីចាស់ខ្លានឹងព្រះអង្គនឹងទ្រង់សំដែរណាលោកចាស់នឹងពីក្ដីមានប្រពន្ធនឹងប្រកេតដល់ព្រះអង្គគ្រូវិញព្រះអង្គគ្រូមានយកដល់មេសិក្ដីណាសូមរតនានេះមួនព្រះអង្គគ្រូនេះសាធុស្ដាប់ច្បាស់ទេសលេងអូអូញាតិញោមស្ដាប់តនទេបងដាក់បានណាក្បាលមិញលោកគ្រូលើក3ចំណុចមានអវិជ្ជានិងតណ្ហាហើយការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធហើយនឹងទី3គឺខ្លួនឯងតែអាត្មាចាប់នៅក្នុងអវិជ្ជាតណ្ហាហើយមិនបងចលៀងសួរថាចុះបើអវិជ្ជាក្រក់អញ្ចឹងមិនក៏តេតតូនទៅជាមួយនឹងមហាកុសលតេតតូនទៅជាមួយនឹងមហាកតកុសលអញ្ចឹងណាហ្នឹងអាចអញ្ចឹងបានតាំងកពិតអវិជ្ជាមិនមែនអាក្រក់ទេណាពាក្យដាក់អវិជ្ជាហ្នឹងណាបងវាគាត់ថាមិនដឹងណាអវិជ្ជាហ្នឹងណាគាត់ថាមិនដឹងអញ្ចឹងរឿងអវិជ្ជានេះបើកាលណាដែលមានជាមួយនឹងបុគ្គលណាហើយធ្វើឲ្យបុគ្គលនោះมันดังมันดังนั่นมันดังตรัมแต่ทั่วเด้ก็ถ้ามันดังตู้ตึมันดังตู้ตึทั้งอ๋อสําใบแต่คุณរបស់มีตาเมตตาก็ถ้ามันดังตู้ตึព្រោះអាកន្លែងនោះវាបាំងណាបងវាបាំងដូចយើងរស់នៅក្នុងភពងងឹតអញ្ចឹងហើយញាតិញោមធ្លាប់សម្រាប់ក្នុងបន្ទប់បិទភ្លើងឲ្យអស់បងហ្នឹងយើងបិទភ្លើងឲ្យអស់ពេលដែលយើងចង់រករបស់អីមួយប្របាករត់ទេប្របាកតែខ្លះរោគអត់ឃើញទៀតបងណាព្រោះវាងងឹតរោគអត់ឃើញទេហើយមួយទៀតរឿងអវិជ្ជានេះដូចរបស់ដែលយើងត្រូវការនៅមកខាងជាងខាងនោះហើយយើងនៅជាងខាងនេះពេលដែលយើងត្រូវការយើងលោកទៅយកបានគឺលោកទៅយកអត់បានទេព្រោះអីវាជាប់ជាងនឹងបាត់ហ្នឹងយើងខាងជាងម្នាក់ហ្នឹងព្រោះថាវាបាំងព្រោះបាំងមិនអោយឃើញតែម្ដងគុណ
បស់ព្រះសម្មាសម្ពុទ្ធក៏មិនឃើញគុណរបស់ព្រះធម៌ក៏មិនឃើញគុណរបស់ព្រះសង្ឃក៏មិនឃើញនឹងគឺវាបាំងអញ្ចឹងមកបាំងមិនឲ្យឃើញម្ដងនេះបានថ្មាឃើញអ្នកអត់សូវស្ដាប់ធួតែក៏មានកិច្ចសន្តិញ្ញវធូមានកិច្ចនៃការសំដែងសធូអីណានេះមួយថ្មតែងតែសង្កេតមើលព្រោះថ្មទេសនាថ្មមិនសូវថ្មិចភ្នែកទេព្រោះមិនសូវបាត់ភ្នែកទេថ្មតែងតែមើលបរិស័ទថ្មរេមើលបរិស័ទគ្រប់បរិស័ទទាំងអស់សង្កេតមើលយើងមិនអាចដឹងចិត្តគាត់ទេប៉ុន្តែយើងមើលទឹកមុខមើលទឹកមុខញាតិញោមគាត់ស្ដាប់ធัวដោយពេញចិត្តគឺគាត់អង្គុយញញឹមក្នុងការស្ដាប់មុខរីករាយណាបងញាតិញោមគាត់មិនសូវពេញចិត្តក្នុងការស្ដាប់ធัวគាត់អង្គុយស្ដាប់ដល់តែមុខគាត់មិនសូវអំណោយផលប៉ុន្មានព្រោះហ្នឹងហើយពេលខ្លះស្ដាប់ក៏ងាកឆ្វេងងាកស្ដាំងាកមុខងាកក្រោយស៊ីស៊ីប្រតិបត្តិហ្នឹងហើយអញ្ចឹងណាបងនឹងថាមកពីអីថាមកពីអវិជ្ជាហ្នឹងវាបាំងវាបាំងមិនឲ្យឃើញធัวបពុតបដល់ឯងព្រោះបាំងអត់ឲ្យឃើញហ្នឹងហើយពេលខ្លះដល់ពេលបាំងវិញធឹងណាញោមដល់ពេលបាំងខ្លាំងណាព្រោះណែចៅឲ្យនៅទៀតណែបជីអត់មានណាខិតទេនោះតើទៅគិតបជីហ៎ពេលដែលបាំងខ្លាំងបងហើយប្រាប់ទិះទុកចោលហើយពេលខ្លាំងមកសឹកមកបងមកសឹកមកពេលខ្លាំងអង្គុយទាញជើងទៀតណាបងទាញចាប់ទៅវិញណាអត់បានទេត្រូវទៅមើលទិះមួយសប្បាយណាហើយថាប្រកបវិធីសាស្ត្រធ្វើយ៉ាងណាមិនឲ្យនៅដល់គឺឲ្យទៅវិញមកណាឆ្កឹះស្គីលសពគ្រប់បែបយ៉ាងណាហើយដល់ពេលយើងបញ្ញាវត្តមានវាទន់ជ្រាយវាខ្សោយអើមែនណាដល់តាប់ធัวបានអីអត់ទៅតាមទៅណានឹងចំណុចនឹងកន្លែងហ្នឹងណាហើយពេលខ្លះតែពេលវាបាំងខ្លាំងមែនទែនទៅក្រំតលឺសំឡេងធួនក៏ខឹងដែរហ្នឹងហើយខឹងបងទីលោកនេះចាក់ពធួតំឡងហើយມັນខ្វះទេបងមានបុគ្គលខ្លះគាត់ប្រខឹងជាមួយលោកចាក់ធួនគាត់ខឹងបងថាលោកចាក់ទៅថ្លង់គាត់ហ្នឹងហើយពេលខ្លះលោកចាក់តាមវត្តលោកទេតែយើងនៅផ្ទះវាខឹងដល់មកលោកនៅវត្តហ្នឹងណាវាកើតឱកាសមិនពេញចិត្តប៉ុណ្ណាអាហ្នឹងវាមាននៅប្រតិខិតមាននៅសេចក្តីក្រោតមានឱកាសថ្នាក់ថ្នាក់អញ្ចឹងរឿងអវិជ្ជានេះញាតិញោមជារឿងដែលគួរយើងខ្លាចបំផុតអវិជ្ជានេះមិនបានជួយឲ្យជីវិតយើងប្រសើរទេ
អវិជ្ជានេះមិនបានជួយឲ្យជីវិតយើងបានរួចផុតចាកពីសេចក្តីនៃទុក្ខទេ។អវិជ្ជានេះមិនបានឲ្យឃើញភ័យនៅក្នុងវត្តដាក់ទេ។អត់ឲ្យឃើញតែម្ដងមិនឲ្យឃើញសេចក្តីទុក្ខឲ្យឃើញតោគឺថាវាបាំងគ្រប់បែបយ៉ាងអត់ឲ្យឃើញតែពេលអញ្ចឹងទៅដែលពេលដែលវាអត់ឃើញអញ្ចឹងណាសួរថាខ្លាចបាបខ្មាស់បាបអត់ដែលបាំងមិនឲ្យឃើញណាពូធ្វើយើងខ្លាចបាបខ្មាស់បាបទេអរេពូអត់មែនខ្លាចបាបអត់មែនខ្មាស់បាបអត់មែនទៅញញើតទៅជាមួយនឹងអំពើបាបទេនឹងកន្លែងហ្នឹងពូតែវាមានក្បាលរបស់គ្រូលើកមកហ្នឹងគឺអវិជ្ជាហ្នឹងឯងនឹងតន់តណ្ហាញាតិញោមនោមានអវិជ្ជាអត់មានអត់គំថាអស់ណាពូហ្នឹងឯងអវិជ្ជាក៏ធុញជន់គឺនៅពេញបឹកហ្មងហ្នឹងឯងពេញហ្មងឯនោមានតណ្ហាអត់អឺតណ្ហានោមានអត់នៅមានចាឥឡូវចង់កិច្ចផុតពីអវិជ្ជានឹងតណ្ហាអត់ឥឡូវមកស្ដាប់ធម៌នេះទឹកដៅដើម្បីអីនេះលោកគ្រូលើកឡើងមកអមញ្ញហ្នឹងទឹកដៅដើម្បីអីដើម្បីកិច្ចផុតពីអវិជ្ជានឹងតណ្ហាប៉ុណ្ណាព្រោះយើងវាលងយូរហើយហ្នឹងមែនណាលងយូរហើយឡងជាមួយអវិជ្ជានឹងយូរហើយបំរើអវិជ្ជានឹងក៏យូរដែរធុញអត់រាល់ថ្ងៃបំរើអវិជ្ជាធុញអត់បំរើតណ្ហាធុញអត់វិជ្ជាឯងវិលក្បំហ្នឹងញោមនឹងអត់បានទេបងតែវាប្រាប់សពគ្រប់បែបយ៉ាងអូទាញសពគ្រប់បែបយ៉ាងថាវាបជាឲ្យស្រឡាញ់ងប់ងល់នឹងឯងព្រោះហ្នឹងឯងស្រឡាញ់តក់ចិត្តរួចថាបជាឲ្យស្អប់ក៏ស្អប់អញមិនទៅទៅវត្តហ្នឹងហ្នឹងវាឆឹងណាព្រោះឃើញទេអាហ្នឹងហើយយើងកូនចៅគេព្រោះណាហ្នឹងឯងកូនចៅគេហ្នឹងហ្នឹងតែមិនឲ្យប្រាប់មិនទៅអញ្ចឹងព្រោះដែលហ៊ានប្រឆាំងដែលហ៊ានតវ៉ាមើលញាតិញោមណាហ៊ានតវ៉ាដែលហ៊ានតវ៉ាជាមួយមីអត់ភាកតិចណាស់ដែលហ៊ានតវ៉ាតមត់ជាមួយមីតតវ៉ាខើមិនណែអ្នកឯងកូនចាប់ខ្ញុំឯងខ្ញុំមីនេះអ្នកឯងខ្លាញ់នឹងបងនឹងរឿងដែលយើងមិនដែលសូវដឹងហើយរឿងដែលវាកើតជាមួយយើងរាល់ថ្ងៃពេលខ្លះត្រូវតរៀនធัวប្រាប់ទៅមិនបាច់តរៀនខាងថ្ងៃទេអញ្ចឹងបងហើយពេលខ្លះត្រូវទៅឲ្យទៀនហ្នឹងមិនបាច់ទៅឲ្យទេឲ្យមករហូតហើយវាខាត់អញ្ចឹងទៅអាគិតថាឮលោកគ្រូមកសន្តានាវធัวគិតតែចង់ឲ្យស្ដាប់វធัวយកបន់ដែរចង់ស្ដាប់វធัวយកបញ្ញាដែរទៅស្ដាប់ធ្វើអីហ្នឹងហើយ
យកបញ្ញាមកធ្វើអីបញ្ញាយកវិធីណាត់ជីបាននឹងវាប្រាប់ចឹងបងប្អូនបញ្ញាមកយកមកធ្វើវិឡានៅគាត់ឯងប្រាប់គាត់ថាហាមឃាត់គ្រប់បែបយ៉ាងទាំងអស់អញ្ចឹងមិននៅលក់ដូរទៅមិនបានលុយយកវិធីណាត់ជីនឹងវាហាមចឹងមកញាតិខ្ញុំណាហើយតែពេលយើងវាទន់ព្រោះវាទន់ជ្រាយយើងមានបានទៅឃើញថានោះជាអវិជ្ជាដែលវាហាមឃាត់យើងណាអត់បដោយរបៀបលក្ខណៈចាក់បដោយតាមគ្នាហ្នឹងព្រោះហ្នឹងហើយអីព្រះបាទបសិន្ទិកោសលថាឲ្យពញ្ញាមលកាដែលចំណុចមួយឬក្រុមតេតតងហ្នឹងពធัวដែលព្រះសម្មាសម្ពុទ្ធសម្ដែងជាមួយព្រាហ្មណ៍ម្នាក់ដែលកូនស្លាប់ហ្នឹងបងតែព្រះអង្គសួរទៅព្រះអង្គថាសេចក្តីសោកសឹកសួលទុកតូចចិត្តចង្អៀតចង្អល់ចិត្តកើតមកពីស្រីស្រឡាញ់ហ្នឹងឡើយហ្នឹងបងបានព្រាមហ្នឹងគាត់បានយល់អញ្ចឹងទេគាត់ទៅជួបអ្នកផឹកគាត់យល់ទៅរឿងផ្សេងអញ្ចឹងទៅគាត់គិតថាមកពីសេចក្តីត្រេកអរមកពីសេចក្តីរីករាយមកពីអីហ៎អីផ្សេងទៅដល់ពេលដំណឹងហ្នឹងចាពួកអ្នកផឹកខ្ញុំមិននិយាយតិចណាស់និយាយខ្លាំងខ្លាំងហ្នឹងហ្នឹងហើយក៏លើដល់ព្រះបាទសេនទីកោសលឬដល់អញ្ចឹងទៅព្រះបាទសេនទីកោសលក៏សួរកែហេសីសួរពញ្ញាមលកាទីវីថាពាក្យទាំងអស់នោះហ្នឹងហើយថាសេចក្តីសោកសឹកសួលទុកទោចចិត្តចង្អៀតអត់ចិត្តកើតមកអំពីសេចក្តីស្រឡាញ់ពាក្យនេះជាពាក្យពេចតឬទេបានពញ្ញាមលកាទេវីថាបើពាក្យហ្នឹងព្រះអង្គសម្ដែងពាក្យហ្នឹងគឺជាពាក្យពិតប៉ុន្តែព្រះជាមិនគិតចឹងថាអង្គតាកូនចៅព្រះថាម៉េចគិតចឹងដែរចាក់បដ້ອຍតាំងហ្នឹងថាគិតចឹងដែរចាក់បដ້ອຍតាំងព្រះថាម៉េចហ្នឹងគឺចឹងដែរយ៉ាងណាមិញនេះចំណុចនេះសេចក្តីនេះខ្ញុំកណ្ដាអាត្មាភិបចង់លើកមកថាដែលយើងរស់នៅជាមួយនឹងអវិជ្ជាណាបងហ្នឹងហើយថាអវិជ្ជាបញ្ជាយើងគ្រប់បែបយ៉ាងឲ្យធ្វើអីយើងធ្វើតាមបងมันហ៊ានប្រកែកខ្ញុំកន្លែងហ្នឹងណាហ៊ានណាខ្ញុំបើក៏ភ្លើងចុំជុំពេញចុកអស់ហើយដាក់កម្រើកទាំងតិចឃ្លីពោះលើដាក់ជុំវិញហ្នឹងខ្ញុំដែលឃើញហ្នឹងឥឡូវកំពុងអុយនេះមានកំភ្លើងនៅជុំវិញហ្នឹងអត់មានអត់មានអត់ណែមានតែកំភ្លើងចុងជុំវិញអត់ហ្នឹងហើយលោភៈមានអត់ពងគួយឯងលោភៈមានអត់ពងគួយឯងហ្នឹងមានបើណាអត់ទេមានហើយណែថៃណាមិទ្ធិអីមានអត់មានអត់ពុទ្ធិចៈឲ្យមានអត់
ហេពងគួយនេះវិធីចាក់នឹងមានអត់មានរវើរវាយនឹងពងថាត្រូវចាត់ដឹងណៃណាអញ្ចឹងថានៅជុំវិញមកណាអាភ្លើងព្រួញស្នាអីវានៅជុំវិញយើងខ្ញុំហ្នឹងហើយអញ្ចឹងគេវិជាមិនគេយើងទៅអញ្ចឹងពេលខ្លះប្រាប់ពីយប់ស្រេចអូពីយប់មុនដេកប្រាប់ណែទៅវត្តទៅសមាធិនៅសិលបានហើយណាមិនដូចស្ដាប់ធัวទេប្រាប់ស្រេចញុំបញ្ជាស្រេចទៅការព្រឹកឡើងផ្លិចទៅអង្គងណាបាណាតិបាតាវេរមណីសិក្ខាបទាំងសមាធិយមិកណែណែសំដសិលបានហើយណាសំសិលចាប់ទៅទៀតវិញណាហ្នឹងហើយអីនេះបងគឺមកដាស់ទឿនគ្រប់ពេលហ្មងញាតិញោមហើយយើងមិនដឹងអត់ពេលហ្នឹងមានដឹងថាកន្លែងនោះជាក្បាលរបស់អវិជ្ជាតែមកគួយកើតជើងយើងទៅផ្ទះវិញណាមានដឹងថានោះជាអវិជ្ជាអត់ដឹងហ្នឹងចាំបើអត់ដឹងមិនក៏ទៅតាមគេអត់ដឹងហ្នឹងបងមិនក៏ទៅតាមគេតែចេះតែទៅក្រែងបានណ້ອຍខ្លះហ្នឹងហើយខ្ញុំបែកកម្លិនស្បតរូនណ້ອຍពីអវិជ្ជាអត់ចេះតែទៅក្រែងលោកបានណ້ອຍខ្លះអំណោយបានអីបើសិនទៅខ្ញុំអំណោយរបស់អវិជ្ជាបានអីមើលខ្ញុំអវិជ្ជាចេះអំណោយអីឲ្យខ្លួនអវិជ្ជាណាបងហើយបងជាលៀងប្រតិចាស់ស្មុគបាទហ្នឹងហើយនេះអវិជ្ជាជាបច្ច័យដល់អីដល់សំខាសង្ខាជាបច្ច័យដល់អីដល់វិញ្ញាណជាបច្ច័យដល់នាមរូបជាបច្ច័យដល់សាលាយតនៈជាបច្ច័យដល់ផាសៈជាបច្ច័យដល់វេទនាជាបច្ច័យដល់អីនឹងជាបច្ច័យដល់តណ្ហាជាបច្ច័យដល់អីដល់ឧបាទានជាបច្ច័យដល់អីដល់ភពជាបច្ច័យដល់ជាតិជារាមរណៈសោកៈបរិទេវៈនឹងណយវហវិជាញុំហ្នឹងទៅបានបានណយនឹងឲ្យមកណាជាផ្សេងចំក្រោយគេនេះជាតិជាតិហេជាតិមរណៈសោកៈបរិទេទេវៈនឹងបានមកហើយទទួលយកបានគ្រប់គ្នាហើយឥឡូវយកទៀតអត់ចង់បានទៀតអត់មែនណាញាតិញោមខ្ញុំឃៀមខ្ញុំបានស្កាស៊ីឃៀមតបតឹកហ្នឹង
ចង់ចង់បានទៀតអត់ហ្នឹងប្រកែតលួយមើលគេចង់បានណយហ៎បងឥឡូវគេអើគេអើមកបានមកគ្រប់គ្រប់គ្នាហើយខ្លាចអត់បើអំណយបើបើហ្នឹងខ្លាចអត់ចង់បានទៀតអត់អនុមោទនីបាទចូលរួមជាមួយលោកគ្រូបណ្ដឹងបងណាបងមានសំណួរញាតិញោមឲ្យចង់សាកសួរអាចសួរទៀតបានលោកគ្រូមានអីគ្រូនេះមានសំណួរទេនេះនេះយកណាលោកគ្រូណាយកណាបានជាប់សំឡេងចេញមកណាលោកគ្រូចេញមកណាលោកគ្រូបល័យគ្រូទេសាចារសាបល័យត្រង់វិញក៏ក្រុមចិត្តសក្ការៈទេរានទេរាក្របងចិត្តសក្ការៈសូមគោរពទៅគ្រូធម្មបណ្ឌិតចិត្តគោរពក្រុមបាសអសក្ការៈពុទ្ធសាសនិកជនគ្រប់ប្រទាំងអស់ចិត្តគោរពដែលទីគ្រូគ្រូបានក្រុមជឿចិត្តលេខធម្មទីដើម្បីបានពុទ្ធបរិស័ទតែការពុទ្ធសាសនាកតញ្ញូច្បាស់មានកិច្ចប្រតិបត្តិនៅក្នុងដំណើរជីវិតដែលប្រព្រឹត្តទៅក្នុងសង្សារវដ្តនេះមិនមែននេះបានត្រឹមត្រាំស្ដាប់ការបកស្រាយរបស់លោកគ្រូពាក់ព័ន្ធនឹងការស្ដាប់ធម៌កម្មវិធីបុណ្យនានាស្ទើរគ្រប់កន្លែងពេលខ្លះឲ្យតែពេលដល់នាទីសម្ដែងធម៌ចរណពុទ្ធបរិស័ទបាទក៏រវល់នឹងតែចេញទៅទៀតទៅសំបែងទៅទីទៅដល់ឯទៅជាងនៅដែលស្ដាប់ធម៌នឹងក៏សូវមានចំនួនច្រើនបាទចឹងគឺលោកគ្រូបានបញ្ជាក់យ៉ាងច្បាស់ហើយទន្ទឹមនេះដោយពេលនេះជាពេលសំគួរនឹងសក្ការៈពិសាសួរចិត្តធម៌សម្រាប់ពុទ្ធបរិស័ទបានត្រង់តាមសន្តិផលហើយស្វែងយល់អំពីពាក្យដែលយើងប្រើប្រាស់ជាទូទៅផងខ្ញុំប្រកាសថាខ្ញុំបានសន្និដ្ឋានសាស្ត្រលោកគ្រូពាក្យគាត់នឹងការប្រើប្រាស់ពាក្យជាទូទៅដែលពុទ្ធបរិស័ទតែប្រើពាក្យ៣ធំធំគឺទី1សញ្ញា2វិញ្ញាណ3បញ្ញាសញ្ញាកម្មវិញ្ញាធៀបវិញ្ញាណកញ្ញាប្រកាសសញ្ញាក៏ដឹងវិញ្ញាណក៏ដឹងបញ្ញាក៏ដឹងព្រោះមានប្រកបពីវិញ្ញាធៀបហើយដល់មែនទេទៅពាក្យវេទនានឹងដឹងដែរវិទ្យវិទ្យធៀបដឹងដែរប៉ុន្តែសូមលោកគ្រូមេត្តាជួយអត់គ្រូជួយលោកគីសេចក្តីដើម្បីបានពុទ្ធបរិស័ទបានដឹងដឹងថាតើសញ្ញាដែលភាកច្រើននិយាយលោកយាយលោកតាដែលបានសិក្សារៀនសូត្រគាត់នឹងថាសញ្ញាខ្សោយសញ្ញាបកែបកែចាំបកែផ្លេចឬយ៉ាងណាហ្នឹងគាត់ប្រសញ្ញាគាត់ជួនប៉ុន្តែទន្ទឹមនឹងវិញ្ញាណមួយទៀតគណៈនៃវិញ្ញាណនឹងមានទូនីតិដោយបដិញ្ញាផ្លេចអំពីសញ្ញាយ៉ាងណាហើយបញ្ញានឹងផ្លេចអំពីសញ្ញានិងវិញ្ញាណយ៉ាងណាហើយទន្ទឹមនោះនឹងពាក្យថាវេទនាមួយទៀតលោកគ្រូសុំមេត្តាបន្ថែមពីព្រោះជុំវិញពាក្យទាំង4នេះគឺមានពាក្យដឹងដឹង
ចឹងសូមអនុញ្ញាតមេត្តាអនុគ្រោះសូមក្រុមជិះអរគុណចំពោះលោកអូនដែលបានលើកនៅបញ្ហាកម្មតេតិនជាមួយនឹងសុភិយយៈ3គឺសញ្ញា1វិញ្ញាណ1និងបញ្ញា1ហើយថែមទាំងវេទនាមកមួយទៀតជាគម្រប4ហើយសភាវៈទាំង4នេះមានសភាពដឹងដូចគ្នាមានសភាពដឹងដូចគ្នាបើមានសភាពដឹងដូចគ្នាអញ្ចឹងហេតុអីបានជាមានពាក្យថាជាសញ្ញាដឹងទៅដោយសញ្ញាដឹងទៅដោយវិញ្ញាណដឹងទៅដោយបញ្ញាដឹងទៅដោយវេទនាទៅពាក្យទាំងអស់នឹងវាដូចគ្នាដែលអត់ចំណែកឆ្លៃថាអត់ដូចគ្នាទេសូមបីតែមានសភាពដឹងដូចគ្នាតែអាការៈឬក៏អត់សិក្ដីជំរឿននៃការដឹងនឹងគឺអត់ដូចគ្នាទេទូយ៉ាងសិក្ដីដឹងដោយវិញ្ញាណវិញ្ញាណនេះគ្រាន់តែមានការដឹងនៅអារម្មណ៍ជាធម្មតាតែឲ្យដឹងថាជាយ៉ាងណាយ៉ាងណីអត់បានទេគ្រាន់តែមានការដឹងនៅអារម្មណ៍ដូចជាមនុស្សដែលដេកលក់ហើយភ្ញាក់មកវិញមានសេចក្តីដឹងអញ្ចឹងការដេកលក់មានដឹងអីដែរថាដឹងអីទេដល់ទៅពេលភ្ញាក់មកវិញមកក៏មានការដឹងដឹងនៅក្នុងទីគឺដឹងនៅអារម្មណ៍ណាដែលមិនមែនជាការដេកដេកលក់ទេតែចំពោះការដឹងនឹងវិញ្ញាណនឹងការដឹងរបស់សញ្ញានោះគឺខុសគ្នាត្រង់កន្លែងណាការដឹងនៃវិញ្ញាណគឺការដឹងនៅអារម្មណ៍តែចំពោះរឿងការដឹងដោយសញ្ញាគឺវាដឹងចូលជ្រៅទៅក្នុងអារម្មណ៍ហ្នឹងដោយការចាំបាននៅសញ្ញាដែលមាននៅក្នុងអារម្មណ៍ហ្នឹងមាននៅក្នុងអារម្មណ៍ហ្នឹងតើវាមានសញ្ញាអ្វីខ្លះក្នុងអារម្មណ៍ហ្នឹងនឹងការដឹង
ដោយការសង្កល់ទៅក្នុងអារម្មណ៍នឹងឯងគេហៅថាការដឹងដោយសញ្ញាអីចុះការដឹងដោយបញ្ញានោះដឹងយ៉ាងម៉េចដឹងទៅដោយបញ្ញានោះដឹងជ្រៅមុតជាងការចាំនៅសញ្ញាទៀតគឺវាស៊ីជម្រៅវាស៊ីជម្រៅរហូតដល់សភាវៈនៅខាងក្នុងមិនមែនត្រឹមតែដឹងដោយការសម្គាល់នៅជាសញ្ញានេះសញ្ញានោះបានទេដឹងអញ្ចឹងសេចក្តីហ្នឹងវាដឹងដូចគ្នាគាត់តែវាដឹងខុសឧទាហរណ៍ដូចជាយើងដឹងឧទាហរណ៍ដូចផ្កាដែលយើងមើលឃើញការឃើញនៅផ្កានេះគឺដឹងដោយវិញញាណមែនណាការដឹងវិញណាគឺមានន័យថាយើងមើលទៅឃើញមានផ្កាវិញយ៉ាងដឹងដោយវិញញាណអារម្មណ៍គឺជាផ្កាដឹងទៅដោយវិញញាណតែសញ្ញាដឹងនៅផ្កានឹងដឹងយ៉ាងម៉េចឃើញដឹងថាផ្កានេះពើសផ្កានេះពើក្រហមហើយផ្កាពើក្រហមនឹងវារៀងធំផ្កាពើសនឹងរៀងតូចលើអញ្ចឹងអានឹងគឺជាការដឹងដោយសញ្ញាបាទចុះដឹងដោយបញ្ញានឹងយ៉ាងម៉េចដឹងដោយបញ្ញានេះវាដឹងចូលទៅក្នុងសមុដ្ឋានរបស់ផ្កាវាតែវាចេញមកពីសមុដ្ឋានណាមកផ្កាក៏ហមក្តីការពើសក្តីតែវាមានសមុដ្ឋានជាអ្វីមកអានេះឯងការដឹងនឹងឯងគឺដឹងដោយបញ្ញាយកមកទីហមមួយទៀតស្គាល់ប្រាក់ដែរស្គាល់បើឃើញសិលឹកប្រាក់មកដឹងដែរដឹងថាប្រាក់នេះជាប្រាក់ខ្មែរឬក៏ប្រាក់ដុល្លារយើងដឹងមែនទេតែដឹងហ្នឹងគឺដឹងដោយវិញញាណតែនៅក្នុងហ្នឹងក៏ដឹងតដោយសញ្ញាថាដឹងដោយសញ្ញាណាវាដឹងទៅលើប្រាក់នេះអាប្រាក់ដុល្លារនេះណាវាឃើញមានដាក់លេខ1អានឹងប្រមាណដុល្លារ1ដុល្លារចុះវាដាក់លេខ10 10ដុល្លារចុះដាក់លេខ50ហ្នឹងហើយឃើញទេអាដឹងហ្នឹងគឺដឹងទៅដោយសញ្ញាតើដែលអត់មានសញ្ញាទេអា10ដូច1ដុល្លារអា1ដុល្លារដូច50ដុល្លារអានឹងកុំនឹងដោយអត់មានសញ្ញាចំណាំថាណា1ដុល្លារណា10ដុល្លារណា50ដុល្លាររងថ្ងៃមានសញ្ញា
ចាំដុល្លារត្រឹមត្រូវហើយអីទាំងអស់គ្នាដឹងយល់អីចុះដឹងដោយបញ្ញាដឹងយ៉ាងម៉េចដឹងដោយបញ្ញានេះគឺដឹងថាតើកដាស់ដុល្លារគេបានយកមកធ្វើហ្នឹងគេយកធាតដើមជាអ្វីមកធ្វើជាកដាស់ដុល្លារណាអានឹងដឹងដែរអូអត់ដឹងទេអានឹងតើតើគេអ្នកផលិតកដាស់ហ្នឹងមកណាហ្នឹងឡាបានតើកដាស់ហ្នឹងលាយគេយួរស្អីមិនដូចជាធាតដើមធាតដើមរបស់កដាស់ប្រាក់ហ្នឹងគឺយកជាតិធាតដើមអ្វីខ្លះមកផ្សំជាកដាស់ហ្នឹងមែនទេកដាស់ហ្នឹងត្រូវទឹករលាយដែរកដាស់ដុល្លារហ្នឹងត្រូវទឹករលាយដែរជាកដាស់ជូតមាត់យើងអានេះក៏មកតប៉ាលលួយយកគ្នាដែរអញ្ចឹងវាមានសារជាតិដុល្លារហ្នឹងវាផ្សេងពីកដាស់ជូតមាត់ហ្នឹងនេះអាសភាពដឹងហ្នឹងគឺបើអ្នកដឹងអញ្ចឹងគេដឹងដោយបាញ់បាញ់យល់លេងចឹងអូយល់អញ្ចឹងហើយយើងមកដឹងពីថានៅពេលដែលយើងកំពុងតែឃើញណាវិជាចានចានរួតនៅពេលដែលយើងកំពុងតែឃើញយើងដឹងអ្វីដែលយើងឃើញដែរអត់យើងដឹងដែរដឹងថានេះតសដឹងនេះផ្កាដឹងនេះកទេលដឹងនេះមនុស្សមនីអីចឹងយើងដឹងតដល់វិញញាណតែបើដឹងដោយសញ្ញាយ៉ាងម៉េចដឹងដោយសញ្ញាយើងដឹងថាអូក្នុងមនុស្សទាំងអស់នោះវាមនុស្សដូចគ្នាមែនក៏ប៉ុន្តែមនុស្សខ្លះយ៉ាងម៉េចអ្នកខ្លះអ្នកខ្លះស្រីអ្នកខ្លះប្រុសមនុស្សដូចតែគ្នាក៏ប៉ុន្តែអ្នកខ្លះស្រីអ្នកខ្លះប្រុសមែនណាហើយដឹងដូចគ្នាថាអ្នកខ្លះក្មេងអ្នកខ្លះចាស់មិនចឹងនេះដឹងហ្នឹងគេដឹងដោយសញ្ញាសញ្ញាហើយនៅដឹងស្អីទៀតនឹងច្រើនណាសញ្ញាហ្នឹងតាមតែយើងចាំទៅណាមានគ្រឿងចំណាំដើម្បីធ្វើឲ្យយើងដឹងចុះបើដឹងទៅដោយបញ្ញាយ៉ាងម៉េចបើដឹងដោយបញ្ញាតើអាការដែលបានកំពុងតែឃើញហ្នឹងតើអ្វីដែលធ្វើឲ្យបានឃើញទៅវិញហើយយើងរាល់ថ្ងៃវាដឹងថាដែលខ្ញុំឃើញណាខ្ញុំដឹងថាខ្ញុំអ្នកឃើញតែប៉ុណ្្នឹងឯងខ្ញុំអ្នកឃើញមិនអ្នកដតេឃើញយល់គឺប្រកាន់ដោយតួខ្លួនថាជាការឃើញឃើញរបស់ខ្ញុំនឹងឯងឃើញមែនទេតែដោយសភាវៈមានខ្ញុំឃើញតែវាអត់មានយល់ទេ
ដោយសុភាវៈព្រះអង្គទ្រង់សម្ដែងថាឃើញទៅដោយរូបធម៌និងនាមធម៌បើអត់មានរូបធម៌និងនាមធម៌នឹងទេអត់បានឃើញនឹងទេយល់ចឹងនេះនេះដែលដឹងថាឃើញបានដោយមានរូបធម៌និងនាមធម៌នេះឯងដឹងនឹងគឺដឹងតែដោយបញ្ញាបញ្ញាតើពេលដែលដឹងនៅអារម្មណ៍ណាមួយណាតើមានសេចក្តីដឹងខ្លួនជាទុក្ខឬក៏ជាសុខអង្គុយស្ដាប់ធម៌ចង់ចិត្ត2ម៉ោងមានចុកដែរអត់មានចុកដែរអត់តែអានឹងអាដឹងទៅស្ដាប់ធម៌មែនក៏ស្ដាប់ធម៌មែនក៏ប៉ុន្តែអាក៏ផ្លូវទៅចុកស្ទើរដាច់ហើយណែបត់ជើងអីចឹងអាដឹងថាជាទុក្ខនឹងឯងនឹងគឺជាដឹងហើយវេទនីដែលជាទុក្ខវេទនីអញ្ចឹងបើដេកស្ដាប់វិញស្រួលដែរស្រួលនឹងដេកស្ដាប់ទៅស្រួលស្រួលស្រួលមែនតើទៅលក់បដោយទៅនឹងអានេះដឹងដោយសារស្រួលទៅហ្នឹងជាសុខហ្នឹងអានេះដឹងទៅដោយវេទនីយល់តែបើមានអ្នកខ្លះវិញអាទុក្ខក៏វាមិនមានអាសុខហ្នឹងក៏មិនមានវាតាំងនៅក្នុងសភាពតំណើយជាអុកទេខាជាកណ្ដាលអញ្ចឹងអានឹងគឺដឹងទៅដោយវេទនីហ្នឹងគឺសេចក្តីប៉ុណ្ណឹងខ្ញុំអាចស្ដាប់បានដែរអូនហើយបានប៉ុណ្ណឹងបានទេលោកអូនអញ្ចឹងត្រូវការសាកសួរអីទៀតដែរដែរមានសំណួរអត់ទេមានសំណួរលោកតាលោកសួរទៀតកាត់ឲ្យកណ្ដាស់មកតាំងពីអើយណាដូចជាចាន់រួតនៅណាខ្ញុំបាទប្រធានគណៈកម្មការវត្តភូមិបាក់លើសូមសួរលោកគ្រូពីសំណួរខ្ញុំមកនេះសិនព្រោះលោកតាឲ្យយូរហើយអូនេះកាត់ឲ្យតោះវាអើយណាសំណួរទី1អ្វីជាគ្រឿងរារាំងនៅខ្សែទាំងឡាយអ្វីជាគ្រឿងរារាំងនៅខ្សែទាំងឡាយខ្សែអីខ្សែអំបោះអីឬក៏ខ្សែសបាជែកឬក៏ខ្សែរីឡុងថាមែនទេអឡោខ្សែទាំងឡាយនេះសំដៅយកខ្សែតណ្ហាអូតណ្ហាគេហៅថាខ្សែណាហើយមិនបានជាតណ្ហាគេហៅថាជាខ្សែមិនវារឹងហ៎កាលណាខ្សែយើងអាច
ពហោទៀងទៅដល់ណាដល់ណីក៏បានដែរមិនចឹងហ៎មែនទេដូចយើងទៀងខ្សែមកមកមកទៀងមកទៀតមកទៀតហើយយួរទៅដល់ដល់ណាក៏បានក៏ប៉ុន្តែខ្សែតណ្ហានេះជាខ្សែមួយដែលត្រូវនឹងពាក្យហោចេញដូចយើងហៅថាក្រសែទឹកហ៎មែនទេខ្សែទឹកមានន័យថាទឹកហ្នឹងវាមិនវាហូរទៅនៅវាមានន័យអញ្ចឹងលោកវាខ្សែទាំងឡាយហ្នឹងគឺសំដីថាប្រែមកជាគ្រឿងហូរយល់ទេអញ្ចឹងហើយយើងរងថ្ងៃយើងមានដឹងថាមានគ្រឿងហូរដែរមើលឆៃលៀងមានគ្រឿងហូរជាខ្សែដែរហូមិនហូមិនអមនីរងថ្ងៃមានដឹងថាមានខ្សែហូហូក្នុងជីវិតយើងរងថ្ងៃមានដឹងដែរដឹងហូហូយ៉ាងម៉េចល្អនឹងហ្នឹងនេះដាក់មួយមកចំបាត់ឲ្យគឺរាល់ថ្ងៃនេះយើងអត់ដឹងទេពេលដែលយើងបើកភ្នែកវឹកមកខ្សែទឹករបស់តណ្ហាហ្នឹងវាហូរចេញពីភ្នែកទៅរូបមែនដែរអត់ឃើញទេបើមិនហូរទៅដល់រូបទេមើលឃើញដែរអត់ទេតិចដូចគ្នាគឺវាមានខ្សែហូរពីតិចទៅរស់ទៅរស់ឯងសំឡេងបើអត់ហូរទៅដល់សំឡេងទេវាអត់លឺទេមែនទេជ្រមុះក៏ដូចគ្នាជ្រមុះវាហូរទៅរស់ឯងទៅរស់ខ្លែងជន្តាហូរទៅរស់ទៅរស់ឯចុះផោតកាយនេះហូរទៅរស់បាត់ទៅវៃទៅរស់ផោតថាពៈដែលជាបាត់ទៅវៃរឹងទន់តាំងញោក្តៅតិចឯណាណែអាចចិត្តវាហោតរោអីដែរធម្មារោហោតរោធម្មារោណាលោកវាអញ្ចឹងអ្វីដែលជាគ្រឿងរឿរៀងនៅខ្សែទាំងឡាយសំនួរហ្នឹងវាទៅជាសួរវិញថាអ្វីដែលជាគ្រឿងរឿរៀងនៅក្រសែនៃតណ្ហាដែលវាហូរពីភ្នែកទៅជាជាមកដាកាយចិត្តទៅរូបសំឡេងផ្លែរោផោតពៈនិងធម្មារមរាល់ថ្ងៃរាល់ថ្ងៃវាហូររហូតណាឆៃលៀងណាលោកជាវាហូររហូត6ទ្វារនេះគឺវាហូរចេញទៅរហូតយើងឥឡូវនេះអារឿងហោប្រហែលថ្ងៃអស់មែននេះមែនហោប្រហែលថ្ងៃឯណាហោប្រចាំវត្តអសង្ឃសាពីមុនក៏ហោឥឡូវហ្នឹងក៏ហោទៅមុខទៀតនៅតែហោដែរនៅតែហោ
ហើយបោហោយ៉ាងនឹងនឹងតើកាលណាកាលណាភ្នែកវាអាខ្សែទឹកវាចេញវិភ្នែកទៅរស់រូបរូបវាចែកចេញជាពីរមែនទេបើវាទៅរស់រូបរូបមួយកដាស់ជូតមាត់ហើយនឹងរូបមួយ100ដុល្លារអើតើវាហូរទៅរស់ណាឃើញទេឃើញរូបដូចគ្នាគេថាមួយ100ដុល្លារមួយកដាស់ជូតមាត់ទៅរស់ណាហើយទៅរស់100ដុល្លារបាន100មកបានអីបានអីបានអាសេចក្តីពេញចិត្តដែលគេហៅថាអភិជាយល់ទេបាន100ដុល្លារមែនប៉ុន្តែអាផ្លូវចិត្តនេះវាមានគ្មាន100ទេអាចិត្តនោះវាបានអភិជានៅក្នុងចិត្តហ្នឹងណាហើយតើបានអភិជាមកតើពេញចិត្តឬក៏តោះចិត្តអូយញញឹមមកយញញឹមញញឹមមក100ដុល្លារយកលេងចាហើយដល់តើបើប៉ះជាមួយនឹងរូបណាដូចជាកដាស់ជូតមាត់អីអញ្ចឹងទៅពេញចិត្តហើយអូអញ្ចឹងវាបានវាតែចិត្តរបស់បាច់ចិត្តរបស់យើងវាបានកដាស់ជូតមាត់ឬវាបានអាស្អីវិញបានអាការតោះចិត្តយល់ទេអញ្ចឹងអញ្ចឹងបានសេចក្តីថាខ្សែដែលវាហូរចេញពីភ្នែកទៅរូបនេះទៅរូបនេះដែលខ្សែនឹងមិនមែនជាធម្មតាវាឲ្យបានត្រឹមតែការពេញចិត្តនឹងតោះចិត្តអវិជ្ជានឹងតោណោះអវិជ្ជាគឺកុសលឬអកុសលអញ្ចឹងតោមើលណោះអកុសលអញ្ចឹងវាអកុសលអរហោហោហើយបើពេញចិត្តក៏ជាអកុសលអាមិនពេញចិត្តស្អប់នឹងក៏ជាអកុសលអញ្ចឹងចិត្តរបស់យើងវាផ្ទុកទៅដោយអកុសលបើចិត្តរបស់យើងមានជាតិជាអកុសលហើយអញ្ចឹងពេលអាជាតិអកុសលនឹងវាឲ្យកើតនៅណាមិនទៅកើតឲ្យព្រះនៃពីនេះទេតើការនៅក្នុងអបាយុភូមិយល់ទេចាអញ្ចឹងរួចផុតចាកទុកដែរអត់អញ្ចឹងអាកសែនេះគួររេរៀងគួរបិទឬគួរទុកឲ្យហូរទៀតអានេះគឺសេចក្តីសម្រេចរបស់យើងគួរបិទដែរគួររេរៀងដែរគួររេរៀងព្រោះទុកឲ្យតែវាហូរវាបានតែអវិជ្ជានឹងតោមិនណោះដែលជាអកុសលនឹងសំនៅក្នុងសន្តានយល់ចិនចិត្តរបស់យើងឈ្មោះថាចិត្តវិនាសហើយវាអត់ចម្រើនទេតែលោកមេក៏សួរថាអ្វីជាគ្រឿងរារាំងនៅខ្សែទាំងឡាយនោះអញ្ចឹងត្រូវបិទយ៉ាងម៉េចត្រូវបិទខ្សែដែលវាហូរពីភ្នែកទៅរូបបិទខ្សែវាហូរពីទៅជាទៅរសសម្លេងណាយើងយល់អីបែប
យកស៊ីម៉ងអីយកដីអិតបិទអីព្រោះនេះជាខ្សែដែលវាហូរចេញពីភ្នែកអញ្ចឹងកុំឲ្យវាហូរតទៀតខ្វេះភ្នែកទៅលោកមេខ្វេះភ្នែកចោលទៅអញហូរពីណាមិនអញ្ចឹងបើវាហូរពីតិចឈ្គៀលតិចចេញទៅហ៊ានហ៊ានអត់ហ៊ានទេអញ្ចឹងពាក្យថាបិទខ្សែទាំងឡាយនេះបិទដោយអ្វីយល់ទេចឹងព្រះអង្គទ្រង់សម្ដែងមកថាយានិសោតានិលោកាសមង្សសតិទេសੰនិវេរណាព្រះអង្គសម្ដែងចឹងណាព្រះអង្គសម្ដែងថាយានិសោតានិលោកាសមង្សសតិទេសੰនិវេរណាឬសុភិសតិដែរព្រះអង្គទ្រង់សម្ដែងថាកសែទាំងឡាយកសែទាំងឡាយនេះអាកក្រសែនៃទឹកតណ្ហាដែលវាហូរទៅហ្នឹងណាកសែហ្នឹងវាហូរទៅហ្នឹងទាំងឡាយហ្នឹងនៅក្នុងលោកនេះសតិជាគ្រឿងរារាំងមានសតិតើបាននេះលោកយាយហើយសតិដែលជាគ្រឿងរារាំងកសែនៃតណ្ហានេះសតិនឹងមានជាតិជាអីមានជាតិជាអីសតិដែរជាកុសលមែនទេសតិដែលជាកុសលនឹងជាសតិបែបណាគឺជាសតិក្នុងការដែលកើតឡើងអំពីការប្រតិបត្តិនេះវាចេញមកនេះវិញសតិដែលកើតឡើងអំពីការប្រតិបត្តិជាមួយនឹងកម្មដ្ឋានរបស់ព្រះអង្គអានឹងបានបិទកសែតណ្ហានឹងបានមែនសតិថ្នាក់ទៀនសតិថ្នាក់សិលបិទកសែតណ្ហានឹងអត់បានទេតលសតិដែលកើតក្នុងការប្រតិបត្តិក្នុងកម្មដ្ឋានរបស់ព្រះអង្គក្នុងសាសនារបស់ព្រះអង្គសាសនារបស់ព្រះអង្គមានកម្មដ្ឋានប្រមាណកម្មដ្ឋានឆៃលៀងមើលឆ្លើយមកសតិនៅក្នុងពុទ្ធសាសនាណានិយាយចាន់រួតកម្មដ្ឋានក្នុងពុទ្ធសាសនាមានប្រមាណមានបានលុយចាន់រួតឲ្យមើលដៃខ្ញុំហ្នឹងមាន2គឺកម្មដ្ឋានអីខ្លះសមថកម្មដ្ឋាននិងវិបស្សនាកម្មដ្ឋានណូសតិសតិនឹងយកសតិនឹងឯងដែលជាកម្មដ្ឋានណាបានរារៀងនៅកសែតើយល់នឹងសតិហ្នឹងដូចជាសតិកើតអំពីកើតអំពីវិបស្សនាសមថៈខ្ញុំមិនលើកអីហើយ
នៅសល់5នាទីទៀតលោកមីអើយសតិដែលកើតឡើងចំពោះអ្នកចម្រើនវិបស្សនាកម្មដ្ឋានអ្នកចម្រើនវិបស្សនាកម្មដ្ឋានតើត្រូវយកកម្មដ្ឋានណាស្អីដែលជាកម្មដ្ឋានរបស់វិបស្សនាស្អីដែលជាកម្មដ្ឋានរបស់វិបស្សនាកម្មដ្ឋានរបស់វិបស្សនាគឺណារីគឺរូបធម៌និងនាមធម៌ជាកម្មដ្ឋានកម្មដ្ឋានរបស់វិបស្សនារូបធម៌និងនាមធម៌យល់រូបធម៌និងនាមធម៌នេះដែលសតិរលឹកតន់ត្រឹមតែរូបធម៌និងនាមធម៌នេះរូបធម៌និងនាមធម៌នេះមាននៅណាប្រកបនៅណាតាមទ្វារវិថីទៀង6ដែលខ្សែតណ្ហាវាហូរមិញអញ្ចឹងចាឃើញទេវាហូរអីហូរតាមផ្លូវភ្នែកអញ្ចឹងវិបស្សនាចាប់យកភ្នែកហ្នឹងមកសម្លឹងឲ្យឃើញជាកម្មឋានយល់ទេអញ្ចឹងណែយកភ្នែកហ្នឹងមកវិបស្សនាដំបូងដែលយើងរៀនធ្វើមុនដំបូងមានយោនិសោមនសិការៈប្រកបទៅដោយអ្នកវិបលៈធ្វើទុកក្នុងចិត្តត្រង់ចក្ខុទ្វារវិថីចិត្តដែលកំពុងប្រកបជាបច្ចុប្បន្នព្រោះបច្ចុប្បន្ននឹងកំពុងតែឃើញយល់ទេចឹងមានយោនិសោមនសិការៈឃើញទេកាណាចិត្តរបស់យើងប្រកបជាមួយនឹងយោនិសោមនសិការៈធ្វើទុកក្នុងចិត្តត្រង់ទ្វារវិថីដែលកំពុងប្រកបជាបច្ចុប្បន្នខណៈនឹងអាទឹកខ្សែហូរនឹងវាហូរទៀតឬក៏វាឈប់ហូរក៏នៅមានយោនិសោមនសិការៈប៉ុណ្ណឹងវាហូរអបតាវាលែងហូរពីព្រោះមានយោនិសោមនសិការៈត្រង់ចក្ខុទ្វារវិថីចិត្តហើយយោនិសោមនសិការៈហ្នឹងឯងវាកើតឡើងជាមួយនឹងបញ្ញាកាលណាមានបញ្ញាមានសតិដែរមានសតិអញ្ចឹងអាសតិហ្នឹងវាទុបអត់ឲ្យហូរឯងក៏ប៉ុន្តែអាទឹកហូរនឹងនៅដែរបើយើងគាត់ទៅទុកតែអាទឹកហូរនឹងនៅដែរនៅឲ្យតែប្រឡេងហូរទៀតដល់លើហ្នឹងឯងក៏ប៉ុន្តែវាមានសតិរេយល់បានដែរអត់ដល់តែយើងធ្វើទុកក្នុងចិត្តត្រង់ទ្វារវិថីដែលកំពុងប្រកបអញ្ចឹងចំណុចទី2មានយោនិសោមនសិការៈទៅក្នុងចក្ខុទ្វារវិថីចិត្តណាតើវាផ្សំគុំទៅដោយសភាវៈឯងបានជាឃើញណាឃើញអានេះចូលបញ្ញាដែលលោកប្អូនសួរសញ្ញាវិញ្ញាណបញ្ញាឯហ្នឹងណាតើ
តើអាការដែលយើងមើលឃើញរាល់ថ្ងៃមកពីអីរាល់ថ្ងៃយើងអត់ដឹងខ្ញុំដឹងខ្ញុំចេះតែឃើញតើគាត់តែឃើញមកពីអីខ្ញុំអត់ដឹងគាត់តែខ្ញុំឃើញមែនទេអត់មែនទេអត់ឃើញទេតែព្រះអង្គអត់ឲ្យយើងគាត់តែចេះឃើញទេត្រូវដឹងតែឃើញដោយអង្វែងយល់ទេចាបានព្រះអង្គទ្រង់ប្រាប់ថានេះឯងដែលឃើញនឹងឃើញនឹងដោយសារមានការផ្សំទៅដោយសភាវៈ4មួយវិថីមួយទ្វេទី2វត្ថុទី3អារម្មណ៍ទី4វិថីចិត្តតើពេលវាផ្សំគុំដោយទ្វេវត្ថុអារម្មណ៍និងវិថីចិត្តតើដែលឃើញហ្នឹងណាដូចចក្ខុទ្វេវិថីចិត្តដែលឃើញនៅរូបារម្មណ៍តើមានអីជាទ្វេមានភ្នែកចក្ខុប្រសាទនេះជាទ្វេមែនទេបើឆ្កឹះអានឹងចោលឃើញដែរអត់យល់ទេចឹងអញ្ចឹងបដិបត្តិរបស់ព្រះអង្គដែលរៀបរៀងកំឲ្យតណ្ហាហាហូរពីភ្នែកទៅរੂរូបនេះកំឲ្យឆ្កឹះភ្នែកមែនទេណាក៏តិចតែទៅទៅថាអញ្ចឹងកំឲ្យមានកំឲ្យវាហូរទៀតខ្ញុំឆ្កឹះភ្នែកចោលអូខាតធំត្រូវមកមកអ្នកដែលទុកនៅកសែទឹកនឹងបានគឺសតិយល់លេងចឹងហើយសតិនឹងគឺជាសតិដែលកើតឡើងអំពីការប្រព្រឹត្តប្រតិបត្តិនៅវិបាកសណ្ណាអញ្ចឹងការឃើញនឹងផ្សំទៅដោយមានទ្វេអញ្ចឹងឃើញនឹងមានអេកាវត្ថុថាមានវត្ថុ2ចក្ខុប្រសាទ1និងហັດតយៈវត្ថុ1កាលណាអត់មានបេះដូងនឹងទេគ្មានមករស់ឃើញឯបានទេយល់មានចក្ខុប្រសាទ1និងហັດតយៈវត្ថុ1ហើយមានតែទ្វេមានវត្ថុធ្វើឲ្យឃើញបានដែរថាអត់បានទេតើតើមានអារម្មណ៍អារម្មណ៍គឺអីចក្ខុទ្វេឫទ្ធិចិត្តអារម្មណ៍គឺអីរូបារម្មណ៍ឃើញទេត្រូវមានរូបារម្មណ៍មកប្រកបមកប្រកបហើយមានត្រឹមតែទ្វេមានត្រឹមតែវត្ថុមានត្រឹមតែរូបារម្មណ៍ក៏មិនអាចមើលឃើញបានទេត្រូវតែមានវិថីចិត្តមានវិថីចិត្តទៀតវិថីចិត្តនេះយើងរាប់តែ3ទេមโนធាតុ1ណាដូចម្ចាស់មโนធាតុ3ណាហើយនឹងសោតនឹងចក្ខុវិញ្ញាណ1ជាវិថីចិត្តនឹងមโนវិញ្ញាណធាតុ1ជាវិថីចិត្តរាប់តែ3ឲ្យសង្ខេបណាអញ្ចឹងការឃើញនឹងផ្សំទៅដោយទ្វេវត្ថុអារម្មណ៍និងវិថីចិត្តគាត់ណាយើងគិតប៉ុណ្ណឹងអាខ្សែតណ្ហាមានហូរទៀតដែរអត់ទេទុកមកយល់ទេចឹងដល់តែទុកអញ្ចឹងតែទឹកវានៅយល់ទេទឹកវានៅតែវាមិនហូរដោយសារមានសតិនឹងទុករៀរៀងយល់អញ្ចឹងវិបស្សនាត្រូវកំណត់ទៀតការឃើញដោយសារការផ្សំគុំទៅដោយទ្វេវត្ថុអារម្មណ៍និងវិថីចិត្ត
បានព្រះអង្គបរិយាយថាអ្នកឯងសង្កេតមើលមកដែលវាផ្សំគ្នាហ្នឹងតើវាផ្សំទៅដោយអ្វីខ្លះទ្វេវត្ថុនិងអារម្មណ៍ជារូបធម៌ឬនាមធម៌អញ្ចឹងប្រមូលជារូបធម៌តែមួយព្រោះទ្វេក៏ជារូបធម៌វត្ថុក៏ជារូបធម៌អារម្មណ៍ជារូបធម៌អញ្ចឹងប្រមូលច្បាច់វាឲ្យនៅមកដុំជារូបធម៌មួយយល់ទេចា៎នៅសល់វិថីចិត្តវិថីចិត្តជានាមធម៌ឬក៏ជារូបធម៌ជានាមធម៌អញ្ចឹងច្បាច់អាទាំង3ហ្នឹងមិននៅជានាមធម៌អញ្ចឹងទីបំផុតគណៈដែលយើងឃើញគឺវាបានត្រឹមតែមានរូបធម៌មួយនិងនាមធម៌មួយដែលធ្វើឲ្យយើងឃើញយល់រូបធម៌និងនាមធម៌នៅក្នុងទីនេះដែលយើងចុះបាច់មកនេះវានៅក្នុងពាក្យបញ្ញត្តិគេហៅវិជ្ជាមានបញ្ញត្តិអញ្ចឹងសតិដែលកាន់ទៅទឹកនេះវាអត់ទុកអត់បានទេតែប្រលែងវានៅតែហូរដល់ដកដែរវិបស្សនាដែលកំណត់នៅវិជ្ជាមានបញ្ញត្តិនេះវាគន់ទៅទុបតែប៉ុណ្ណឹងតាតែនៅក្នុងទីនេះដើម្បីកុំឲ្យវាមានមិនមានទឹកដើម្បីបាច់ទុបទៀតទៅធ្វើម៉េចអមិញយើងថាសតិហ្នឹងជារឿងគ្រឿងទុបឯណាកសែតណ្ហាគន់តែទឹកនៅណាទឹកនៅណាលោកមានណាអញ្ចឹងយើងអង្គុយចាំទៅទុកនឹងទៅអត់បាយអត់បាយកាហាយទឹកនៅនឹងអង្គុយទៅទុកកុំឲ្យវាហោយើណាទៅអង្គុយទុកនឹងបានយល់អញ្ចឹងវាត្រូវមានបញ្ញាមួយទៀតទៅកាត់ផ្ដាច់តណ្ហារហូតដល់ឫសគល់អាទឹកហ្នឹងពន្រីងអស់ហ្មងបើអស់ទឹកហើយមានរបាក់អង្គុយចាំទុកអីទៀតយល់ឡើងចាអញ្ចឹងបានជាព្រះអង្គសម្ដែងមកបន្តមកទៀតព្រះអង្គទ្រង់សម្ដែងមកថាសោតានังសង្វរังព្រូមិបញ្ញាយេតេថេបយេរេតថាគតពោលអំពីការបិទនៅកសែទឹកទាំងឡាព្រះអង្គសម្ដែងថាមិនមែនតែសតិទេសតិគ្រាន់តែទុកទេគ្រាន់តែទឹកនៅយល់ទេចឹងតែព្រះអង្គបន្ថែមថាត្រូវមានបញ្ញាមួយទៀតត្រូវបិទវាឲ្យរៀងទឹកអស់រលីងតែម្ដងក៏សែតណ្ហានោះគឺបិទអាស្រ័យដោយបញ្ញាអញ្ចឹងត្រូវមានតែសតិក៏វាគ្រាន់តែទុកទឹកនៅមានអញ្ចឹងត្រូវមានបញ្ញាថែមលើសតិមួយទៀតដើម្បីជីកកោះរំលើងអាទឹកហ្នឹងកុំឲ្យមានតទៅទៀតយល់ទេចាហើយកាលណាទឹកអត់មានតទៅទៀតទេហូរទីដែរអត់ទេវាព្រោះវាខាហើយយល់អញ្ចឹងត្រូវមានការប្រតិបត្តិនៅក្នុងពុទ្ធសាសនាយើងដើម្បីលះបង់នៅតណ្ហានឹងអវិជ្ជានេះត្រូវមានសតិនិងបញ្ញា
សតិនិងបញ្ញានេះជាសតិនិងបញ្ញាកើតអំពីការប្រកបជាមួយនឹងការប្រតិបត្តិក្នុងកម្មដ្ឋានរបស់ពុទ្ធសាសនាពុទ្ធសាសនាមានកម្មដ្ឋានពីរគឺសមថកម្មដ្ឋាននិងវិបស្សនាកម្មដ្ឋានតែខ្ញុំបញ្ចូលនេះបញ្ចូលតាមរបៀបជាវិបស្សនាកម្មដ្ឋានយល់ទេចាអញ្ចឹងខណៈដែលដឹងថាការឃើញនេះអាស្រ័យដោយមានរូបធម៌មួយនិងនាមធម៌មួយយ៉ាងណាអញ្ចឹងយើងដែលជាអ្នកប្រតិបត្តិមានយោនិសោមនសិការៈញាញបញ្ញានៅសតិដល់កើតឲ្យរួមជាមួយទាំងគ្នាបញ្ញាសតិកំណត់ដឹងនៅរូបធម៌ជាធាតមិនដឹងយល់ហើយនឹងញាញបញ្ញាសតិកំណត់ធាតដឹងថាជានាមធម៌អញ្ចឹងការឃើញនេះវាគ្រាន់តែមានធាតមិនដឹងមួយនិងធាតដឹងមួយតែប៉ុណ្ណោះដែលយើងគណៈដែលកំពុងឃើញនោះយល់នេះឯងដែលបញ្ញាដែលដឹងនៅសមុទ្ធឋានរបស់ការឃើញនោះត្រឹមតែធាតមិនដឹងមួយនិងធាតដឹងមួយដែលហៅថារូបធម៌និងនាមធម៌បញ្ញានេះជាបញ្ញាឋានវិបស្សនាយល់អញ្ចឹងត្រឹមតែសតិក៏ទៅទេណាលោកមេកែទឹកនៅណាអញ្ចឹងត្រូវបង្ខាស់ទឹកនឹងកំឲ្យមានតទៅទៀតយល់ទេអញ្ចឹងបានវាលែងហូរពីភ្នែកទៅរោរូអញ្ចឹងបានជាព្រះអរហន្តដែលលោកបង្ខាស់នៅកសែទឹកនៃតណ្ហាបានហើយពេលលោកឃើញអីមានតណ្ហាហូរទៅដែរអត់ទេពេលដែលគេវៃលោករហូតដល់កាត់ដៃកាត់ជើងអីតើមានតណ្ហាហូរចេញពីកាយទៅរស់កន្លែងគេកាត់ដៃកាត់ជើងដែរអត់មានទេតែបើយើងហូរដែរអូហូរស្រែកហាមាត់ទៅជាក្រុងនឹងតែលោកកាត់ដៃកាត់ជើងលោកអត់មានតណ្ហាហូរទៅរស់ការកាត់ដៃកាត់ជើងនឹងទេយល់ទេអញ្ចឹងចឹងហើយបានជាអធិមុតធេរៈណាចៅវាវិជាដាវវាដាវនឹងសម្លាប់លោកសម្លាប់លោកឃើញលោកញញឹមតាមធម្មតាអាចៅនោះឃើញលោកញញឹមគឺវាឆ្ងល់វាទេលោកម្ចាស់សពដងមនុស្សទាំងឡាយដែលខ្ញុំក៏នៅសលុតនឹងក៏នៅមុខក៏ស្លាំងរស់ឈាមអត់ឃើញតែលោកម្ចាស់នៅតែស្រស់បោះដដែលឃើញនឹងមកពីអីមកពីលោកបង្ខាស់ទឹកតណ្ហាអស់ហើយដោយសតិហើយនឹងបញ្ញាបានហើយបានថាតែរូបរាងកាយសរីរៈនេះទាំងអស់នេះបើសិនជាញោមបានទម្លាក់ឲ្យអាត្មាស្រេចតែម្ដងមានជាជាងនៃអាត្មាបាច់ដាក់ផងហើយវាលោកវាបានដាក់ចុះឲ្យអាត្មាមានតែ
មានរតោទឹកចិត្តអីបានដាក់ចុះហើយគឺខណ្ឌបញ្ញកានេះដូចជាភារៈដ៏ធ្ងន់ដែលនៅលើក្បាលយើងអញ្ចឹងមែនទេយើងនឹងដាក់ចុះវាយើងត្រូវយ៉ាងម៉េចមិនលើកវាមិនលើកមកដាក់សិនសិនចុះមែនទេចុះបើមានគេលើកជំនួសខឹងគេដែរវាដែរខឹងគេបើគេជួយលើកដាក់ហើយអូចៅក៏នៅលើចៅក៏នៅលើសូប៉ុណ្ណឹងវាទៅលាក់ដាវចុះផ្ហែងគុំបណ្ដោយហើយថ្វាយគុំសុំបួសជាមួយនឹងលោកបណ្ដោយហ្នឹងអញ្ចឹងណាអញ្ចឹងទិសដៅនៅក្នុងពុទ្ធសាសនាដែលយើងមកជួបនេះត្រូវការស្ដាប់នៅពុទ្ធគឺស្ដាប់ត្រូវយកចិត្តទុកដាក់តែមែនតែនៅលោកចាបានយើងអាចយល់បានបើយើងមិនសុខក្នុងការស្ដាប់ទេយើងអត់ដឹងទេយើងអត់ដឹងថាមួយថ្ងៃតណ្ហាវាហូរពីភ្នែកហូរពីទឹកជាតិចូលមកដាក់កាយចិត្តនឹងប៉ុណ្ណាយើងអត់ដឹងទេហើយវាហូរទៅមិនត្រឡប់មកវិញបានមាសបានប្រាក់បានអីមកទេបានគឺអភិជានឹងតោងមណោះហើយកាលណាមានអភិជានឹងតោងមណោះមានការស្រឡាញ់មានការស្អប់ហើយគ្មានរួចផុតចាកទុកទេនៅក្នុងវត្តសង្សារនេះតើតើយើងលះបង់នៅអភិជានឹងតោងមណោះដោយការចម្រើននូវសតិនិងបញ្ញាឋានៈវិបស្សនាក្នុងពុទ្ធសាសនានេះតើបយើងរួចខ្លួនយល់បានលោកមេសូមអនុមោទនាហើយនៅសំណួរទី2ចេតសិកនិងចិត្តកើតរួមជាមួយគ្នាឬក៏យ៉ាងណារួមជាមួយនឹងគ្នាចិត្តកើតបានជាមួយនឹងចេតសិកចេតសិកកើតបានជាមួយនឹងចិត្តតែមានចេតសិកខ្លះមិនមានចិត្តទេក៏អាចកើតឡើងបានដែរតែចំពោះចិត្តវិញអត់មានចេតសិកកើតអត់បានទេតែចេតសិកខ្លះកើតអត់មានចិត្តនឹងក៏កើតបានដែរយល់ទេចឹងណាអញ្ចឹងសេចក្តីនឹងតែប៉ុណ្ណឹងសូមអនុមោទនាប្រគេនសេចក្តីទាំងអស់នឹងដល់ព្រះអង្គគ្រូវិញលើអស់មកណាខ្ញុំណាបុត្រចន្ទរត់ចាំខែក្រោយហ្នឹងអស់មក10ចាំអញ្ចឹងពុទ្ធបោសត្វគណៈពុទ្ធចាស់គ្រប់ព្រះអង្គបានស្ដាប់2ម៉ោងណារយៈពេល2ម៉ោងបានអីទៅវិញខ្ញុំ2ម៉ោងបានអីទៅវិញទៅបានចុកដៃចុកជើងទៅវិញណាឬមិនក៏បានអីផ្សេងអញ្ចឹងយើងជាយាមស្ដាប់ដោយសេចក្តីគោរពជាយាមស្ដាប់ដោយសេចក្តីជ្រះថ្លាហើយដោយមានយោនិសោមនស្ការៈធ្វើទុកក្នុងចិត្តដោយត្រឹមត្រូវទៀតហ្នឹងហើយទោះបីជាការស្ដាប់របស់យើងមិនយល់គ្រប់ចំណុចទាំងអស់ប៉ុន្តែវាបានជាប្រយោជន៍ប៉ុណ្ណាប្រយោជន៍ទី1យើងបានលឺនៅពាក្យខ្លះដែលមិនធ្លាប់បានលឺ
ហើយទី2ពាក្យដែលយើងបានឮហើយទៅថ្ងៃក្រោយបើយើងបានឮទៀតវារឹងរឹតតែហ្នឹងហើយហ្នឹងហើយចងចាំបន្ថែមទៀតបងកន្លែងហ្នឹងណាបើទៅបីជាយើងមិនយល់ប៉ុន្តែយើងបានស្ដាប់ឮពាក្យទាំងអស់នោះណាដោយពាក្យដែលទទួលលើកមកខាងចុងមិញអញ្ចឹងតើតូននឹងកម្មដ្ឋានទៅជាសមថកម្មដ្ឋានទៅជាវិបស្សនាកម្មដ្ឋានហ្នឹងហើយក្នុងការបတ်នៅប្រស័យនៃតណ្ហាក្នុងការតប់នៃប្រស័យនៃតណ្ហាក្នុងការធ្វើឲ្យតណ្ហានឹងរីងស្ងួតពាក្យខ្លះយើងអត់ធ្លាប់ឮបើណាហ្នឹងហើយដូចជាពាក្យសតិមនុស្សយើងចង់និយាយពាក្យថាមនុស្សអត់សតិអត់សតិណាបានទៅធ្វើការងារវត្តកើតណាតាំងកពិតអ្នកដែលមិនបានបတ်អតនាហានក៏ជាមនុស្សដែលអត់សតិដែរហ្នឹងកន្លែងហ្នឹងណាបងអញ្ចឹងយើងស្ដាប់ហើយយកទៅពិចារណាអាត្មាមិញខំអង្គុយកត់បានទាំងអស់ទៅចិច្ចចិច្ចចោះចិច្ចឡើងលុបអស់លីអត់តែចាំសាខ្សែអាចស្ដាប់សាថ្មីម្ដងទៀតដើម្បីកត់ទុកអញ្ចឹងគឺបណ្ដឹងសម្រាប់នៅក្នុងថ្ងៃនេះណាប្រាប់ដល់និយាយចាំទូផងថាខួបនៃប្របីកើតនឹងខួបលពុកបងមុននេះបាត់អីបាត់ទីឈិនទៅបងក៏តែតែរឺបានទេក៏ប៉ុនចឹងឲ្យលោកយាយគិតគូរមួយបងប្អូនទៅបើថាដូរបានក៏ដូរបានដូរបានរកតាមវិញហ្នឹងក៏មិនអីតលព្រៃប៉ុណ្ណាចាំថ្មប្រាប់តាមទូរស័ព្ទអញ្ចឹងគឺណាកិច្ចនៃការសន្ទនាបទពួរថ្ងៃនេះក៏យើងគិតថាស្លេះមិនតត់ចប់ស្លេះណាញោមហ្នឹងពាក្យតែចប់ហ្នឹងតែវាអស់តែពាក្យថាស្លេះបើនៅតែនៅមានវាក្យបន្តទៀតនៅមានភាគបន្តទៀតខ្ញុំស្គប់តាមដានរឿងភាគទេស្គប់អត់រឿងថៃរឿងចិនរឿងអីណាហ្នឹងហ្នឹងអញ្ចឹងមិនមានភាគអញ្ចឹងថានេះយើងស្លេះសិនសັບខែក្រោយយើងជួបគ្នានៅថ្ងៃ10ថ្ងៃខែដាច់តដល់ម៉ោង8ដល់ម៉ោង10អញ្ចឹងញាតិញោមមកត្រៀមសំណួរកាត់សំណួរទុកឲ្យសាច់បើថាចង់សួរបើណាខ្ញុំដល់ហុចតែกระดาษទៅអាចសាកសួរបានចាំមុននឹងបញ្ចប់សូមប្រគេនបណ្ឌិតសត្វអបកណាគុណចាស់ក្រពព្រះអង្គជូនបណ្ឌិតសត្វញាតិញោមទាំងអស់គ្នាជ្រះថ្លាត្រេកអរអនុមោទនាសូមបានចំណែកបណ្ឌិតសត្វស្មើគ្នាជាពិសេសសូមបរិបូរណ៍បញ្ញាជាបច្ចារិផុតចាតុកក្រពព្រះអង្គគ្រប់គ្នាសូមអនុមោទនាបូជាបច្ច័យ